ដែលមានបតីលះបង់ខិតខំនិមន្តមកឥឡូវគង់នៅក្នុងសាលារៀនសតបដ្ឋាននេះក្តីក្នុងឧបចារៈនៃសាលាក្តីដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយនឹងសូមគោរពចំពោះលោកគ្រូជាម្ចាស់របស់ខ្ញុំសូមគោរពចំពោះលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអទោះជាមានការរវល់ខ្វល់ខ្វាយក្នុងការគ្រប់គ្រងផ្ទះក៏ដោយមានសេចក្តីសមោះសមៈខិតខំប្រឹងប្រែងញ៉ាំងព្រះអស់របស់ព្រះអង្គឲ្យផុសផុលឡើងនៅក្នុងសាលារៀនសតបដ្ឋាននេះដែលប្រព្រឹត្តទៅបានដោយយ៉ាងប្រសើរដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដោយយ៉ាងក្រៃលែងបន្ទាប់អំពីសេចក្តីនមស្ការដោយសេចក្តីសង្ខេបត្រឹមប៉ុណ្ណេះខ្ញុំប្រកាសរណាខ្ញុំបាទសូមអរតនីនិមន្តប្រគុណម្ចាស់គ្រប់គ្រប់ព្រះអង្គសូមអញ្ជើញលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអយើងរួមគ្នាបន្តក្នុងការសិក្សានៅព្រះអភិធម្មនេះតទៅទៀតសូមអរតនីនិមន្តហើយនឹងសូមអញ្ជើញបាទយើងនឹងសិក្សាបន្តទៅទៀតតែនៅក្នុងទិសដៅរបស់ព្រះអង្គដែលព្រះអង្គទ្រង់សម្ដែងមកគឺព្រះនិព្វានអាស្រ័យទៅដោយការខិតខំប្រឹងប្រែងរបស់ព្រះអង្គសន្សំនៅបារមីគ្រប់គ្រាន់ទៅដោយអភិនិហាទើបអស់បួនអសង្ខៃមួយសែនកាប់ព្រះបញ្ញាញាណរបស់ព្រះអង្គចាស់ខ្លារហូតញ៉ាំងនៅសัพពញ្ញុតញាណកើតឡើងប្រកបដល់ព្រះអង្គពិតប្រកបជាព្រះសម្មាសម្ពុទ្ធកាលណាបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយបានព្រះអង្គចាប់ពិចារណាឃើញ
នៅព្រះនិព្វានតាមសេចក្តីពិតដែលមានអរិយមគ្គប្រកបដោយអង្គ8ប្រការជាផ្លូវដើម្បីទៅកាន់ទីរំលត់ទុក្ខគឺព្រះនិព្វាននឹងដោយសារព្រះអង្គស្ថិតនៅក្នុងឋានៈជាព្រះសម្មាសម្ពុទ្ធសូម្បីតែព្រះបជាកពុទ្ធបានត្រាស់ដឹងដូចព្រះសម្មាសម្ពុទ្ធដែរក៏ប៉ុន្តែមិនអាចញ៉ាំងនៅបុគ្គលដទៃបានបន្លោះនៅញាណណានោះបានឡើយក៏ប៉ុន្តែចំពោះព្រះសម្មាសម្ពុទ្ធព្រះគុណនៃព្រះអង្គនេះអាចញ៉ាំងឲ្យសត្វលោកទាំងឡាយដែលធ្វើតាមពាក្យព្រានប្រដៅរបស់ព្រះអង្គបានក៏នឹងញ៉ាំងនៅអរហត្តមគ្គកើតឡើងកាត់បង់នៅអនុស័យមានសេះសល់នឹងដែលយើងរតនាមកដើម្បីប្រឡោមនៅចិត្តរបស់យើងដែលមានទម្លាប់ខូចមានទម្លាប់ខុសមានទម្លាប់វិលវល់តែនៅក្នុងអារម្មណ៍ដែលមាននៅក្នុងដែលមាននៅក្នុងលោកចឹងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងនៅព្រះនិព្វាននេះដើម្បីកែសម្រួលនៅទម្លាប់ខុសទាំងអស់ហ្នឹងឲ្យងាកមករីករាយនៅក្នុងព្រះនិព្វានវិញអញ្ចឹងគឺអញ្ចឹងដែលព្រះនិព្វាននោះព្រះអង្គបានដឹងច្បាស់តែមួយព្រះអង្គឯងទៅប៉ុណ្ណាអញ្ចឹងឥឡូវនេះគឺយើងសិក្សានៅពធដែលជាពាក្យព្រៀនបដៅរបស់ព្រះអង្គនេះដើម្បីយើងកែនៅទម្លាប់ខុសរបស់ចិត្តដែលវាធ្លាប់ខុសមកហើយហ្នឹងឲ្យវាត្រឡប់មកជាការត្រូវវិញហើយត្រូវនៅកន្លែងណាល្អគឺត្រូវហ្នឹងគឺត្រូវនៅក្នុងផ្លូវរបស់ព្រះអង្គចឹងបានជាអរិយមគ្គប្រកបដោយអង្គ8ប្រការនឹងមានសម្មារហូតសម្មាទិដ្ឋិឃើញត្រូវក៏ឃើញខុសសម្មាសង្កប្បៈត្រេះរិះត្រូវឬក៏ត្រេះរិះខុសត្រេះរិះត្រូវរហូតមកអញ្ចឹងផ្លូវរបស់ព្រះអង្គជាផ្លូវខុសឬក៏ផ្លូវត្រូវផ្លូវត្រូវ
មានប្រមាណខ្ញុំសួរថាមានអង្គប្រមាណហ្នឹងបានយើងឆ្លើយថា5 3ហ្នឹងមាន1ហ្នឹងមាន1ក្រៅពីនោះដតេពីនោះសិតតែមិនត្រូវទាំងអស់យល់ទេចាអញ្ចឹងបានជាម្សិលមិញដែលយើងបានស្ដាប់នៅមហាកូវិនសោតដែលលោកគ្រូជាម្ចាស់បានរតនាមកយ៉ាងលឿនយ៉ាងលឿនហើយយើងស្ដាប់ទៅអានឹងចំពោះខ្ញុំមែនណាចំពោះខ្ញុំស្ដាប់ទៅឃើញថាអស្ចារ្យមែនអស្ចារ្យយ៉ាងម៉េចអស្ចារ្យថាព្រះអង្គប្រកបទៅដោយមហាអភិនិហាដែលប្រកបទៅដោយអង្គ8គ្រប់គ្រាន់ហើយក៏ប៉ុន្តែណែនាំគេទៅកាន់ផ្លូវខុសស្ដាប់បានណាតើព្រះអង្គដែលមានអភិនិហាប្រកបដោយអង្គ8អ្វីខ្លះអភិនិហារបស់ព្រះអង្គ8នឹងស្អីខ្លះបើសិនជាព្រះអង្គមិនដល់ព្រមនៅអភិនិហាទាំង8ទេព្រះសម្មាសម្ពុទ្ធទីបង្កមិនព្យាករបានទេតើតែអភិនិហា8នឹងឯងប្រកបដល់ព្រមទាំង8អត់មួយក៏អត់បានបានទៅអាចទទួលនៅសេចក្តីព្យាកអំពីព្រះសម្មាសម្ពុទ្ធអញ្ចឹងបានសេចក្តីថាកាលព្រះបរមពោធិសត្វនៅជាសុមេធៈបណ្ឌិតព្រះសម្មាសម្ពុទ្ធទីបង្កបានជាកព្រះបរមពោធិសត្វនឹងឯងជានិយតៈពោធិសត្វជាព្រះបរមពោធិសត្វទៀងថាមកពីអីថាមកអំពីដល់ព្រមដោយអភិនិហាប្រកបដោយអង្គ5 3ប្រការអង្គ8ប្រការគឺអីល្អព្រះអង្គជាមនុស្សមួយព្រះអង្គជាមនុស្សប្រុស2ហ្នឹងជាទី2ព្រះអង្គបរិបូរគ្រប់គ្រាន់ដោយហេតុហ្នឹងទី3ហើយព្រះអង្គបានឃើញនៅព្រះសម្មាសម្ពុទ្ធទី4ទី5ព្រះអង្គបានបុព្វជា
បុព្វជាជាអីសីក៏ដោយទី6ព្រះអង្គប្រកបដោយគុណសម្បត្តិទី7អធិដ្ឋានអធិការៈគឺថាហ៊ានលះបង់ជីវិតហើយនឹងឆន្ទៈតាមានសេចក្តីពេញចិត្តក្នុងការបំពេញនូវបារមីដើម្បីសពញ្ញត្តិញាណណែទីប្រមទាំង8អង្គនឹងឯងដែលធ្វើឲ្យព្រះសម្មាសម្ពុទ្ធព្យាករព្រះអង្គជាព្រះសម្មាសម្ពុទ្ធអង្គដែលព្រះអង្គនៅជាព្រះបរមពោធិសត្វសុមេធបណ្ឌិតព្រះអង្គជាមនុស្សឬក៏ជាសត្វអញ្ចឹងត្រូវដែរទេត្រូវព្រះអង្គជាបុរសទេជាបុរសព្រះអង្គប្រកបតដោយហេតុដែរទេហេតុនៅក្នុងទីនេះគឺអរហត្តផលអរហត្តមេគឺថាប្រសិនបើព្រះអង្គមិនប្រាថ្នាដើម្បីពុទ្ធភូមិជាព្រះសម្មាសម្ពុទ្ធទេព្រះអង្គត្រូវសម្រេចនៅអរហត្តមេអរហត្តផលនិងបាទមូលនៃព្រះសម្មាសម្ពុទ្ធទីបាំងកោអញ្ចឹងកម្លាំងនៃបញ្ញាញាណរបស់ព្រះបរមពុទ្ធសាសអាចបន្លុះទៅដល់ព្រះអរហន្តនោះហើយព្រះអង្គបានឃើញនៅព្រះសម្មាសម្ពុទ្ធហើយក៏ព្រះអង្គជាបព្វជិតជាអីសីជាតបោះប្រកបដោយគុណសម្បត្តិបានដែលថាមានអភិញ្ញាមានអភិញ្ញាដែលជាលោកិយៈបើលោកមានអភិញ្ញាអញ្ចឹងដូច្នោះរូបឈានក្តីអរូបឈានក្តីហ្នឹងគឺស្តប់ជំនាញអស់យ៉ាងហើយហ្នឹងហើយនឹង7អធិការៈហ៊ានលះបង់ជីវិតអត់មានមកឃើញជីវិតនឹងហើយពេកស្បែកស្បែកខ្លាចអស់ទៅអីអីដូចអីអត់ទេអញ្ចឹងបានជាងកើតដោយព្រះអង្គនៅជាទេជាតិមហាតុនឌីលៈយើងធ្លាប់ស្ដាប់ហើយមែនទេអានេះព្រះអង្គជាព្រះបរមពុទ្ធិសាស្ត្រកើតជាជ្រូកឈ្មោះមហាតន្ទិលៈណាព្រះអង្គបាន
សម្ដែងមកកាលនោះថាព្រះអង្គបានពោលទៅមហាជនទាំងឡាយគឺថាពពួកជនដែលសម្លាប់នៅសត្វដទេត្រេកអរដែរទេពពួកជនដែលសម្លាប់នៅជីវិតរបស់សត្វដទេសប្បាយត្រេកអរដែរទេត្រេកអរឯចំពោះសត្វដែលត្រួតត្រងនៅសរីរៈតើចំណូលចូលចិត្តពេញចិត្តនឹងគេសម្លាប់ដែរទេថាអត់ទេអត់ត្រេកអរនឹងក្នុងការគេធ្វើអំពើអញ្ចឹងទេក៏ប៉ុន្តែបណ្ដាសត្វទាំងឡាយដូចជាអាត្មានេះដូចជាខ្ញុំនេះរមែងលះបង់ជីវិតនៅក្នុងថ្ងៃដែលមានព្រះខែនឹងឯងពេញវងឃើញទេចំណែកព្រះអង្គវិញគឺត្រេកអរក្នុងការលះបង់ជីវិតនៅក្នុងថ្ងៃដែលមានព្រះច័ន្ទពេញវងណាគឺព្រះអស់របស់ព្រះអង្គមួយព្រះអស់មួយព្រះអស់មានន័យជាជ្រៅដល់ត្រៃក្រៃលែងចំពោះយើងឲ្យតែស្អីណាមួយឲ្យតែប៉ះប៉ល់មួយជីវិតហ្នឹងស្លាំងមុខស្លាំងមាត់ញើដៃញើជើងពេកស្បែកឡើងក៏តែចំពោះព្រះបរមពោធិសត្វគឺសរីរៈទាំងខាងក្នុងទាំងខាងក្រៅរបស់ព្រះអង្គគឺជារបស់ដែលត្រូវលះបង់បដូរនៅសัพពញ្ញត្តញាណអត់មានជារឿងសំខាន់អីទេគឺជារបស់ដែលត្រូវបដូរយកនៅសัพពញ្ញត្តញាណចឹងបានជាឃើញសំណដអីមកសុំភ្លុករបស់ព្រះអង្គអីព្រះអង្គពិចារណាត្រឹមត្រូវថាបើគេមិនសុំអីលើនឹងទេតើជីវិតរបស់យើងមួយជាថែតំភ្លុកឲ្យនៅរហូតបានដែរហ្នឹងវានៅតែគង់នឹងចោលដដែលឥឡូវតន់ពេលគេមកសុំអញ្ចឹងលះបងទៅជាការសន្សំនៅបារមីមិនចំណេញជាអានឹងចាអញ្ចឹងព្រះអង្គមានសេចក្តីពេញបតីក្នុងការកសាងនៅបារមីដើម្បីសពញ្ញត្តញាណមែនហ៎នេះអញ្ចឹងបានទេនៅក្នុងពុទ្ធសាសនាបើយើងមិនមានឆន្ទៈទៅណាទេសួរថាតើយើងទៅណាបើយើងអត់មានបំផុសនៅឆន្ទៈសម្រាប់ខ្លួនយើងទេសូម្បីតែព្រះបរមពោធិសត្វក៏មានឆន្ទៈដែរយើងមើលឆន្ទៈហ្នឹងឯងដែរវាបាញ់ទឹះដៅមិនទៅទីដល់ទេឲ្យតែយើងចាប់បានឲ្យត្រូវទៅតាមគោលការណ៍នៃព្រះពុទ្ធសាសនាកុំឲ្យយើងចាប់ខុសកាលណាជាចាប់ខុសអាហ្នឹងវាទៅខុសបើយើងពេញចិត្ត
នឹងធ្វើដំណើរទៅកាន់ព្រះនិព្វានប្រតិបត្តិដើម្បីព្រះនិព្វានសន្សំដើម្បីព្រះនិព្វានខុសឬក៏ត្រូវហ្នឹងមានរឿងអីដែលត្រូវថាខុសថាខុសមែនទេព្រោះទិសដៅនឹងជាទិសដៅត្រូវអ្នកណាថាខុសមិនតាមតែគេទៅហ្នឹងគំតែចំពោះខ្លួនយើងយើងត្រូវទំនុកទុកចិត្តចំពោះខ្លួនយើងមើងម៉ាត់ចំពោះខ្លួនយើងនឹងចាអញ្ចឹងអភិនិហាបាអភិនិហាបារមីរបស់ព្រះអង្គ8ហ្នឹងយើងស្ដាប់ទៅមើលឃើញគ្រប់គ្រាន់ណាចំណុចដែលសំខាន់សំខាន់ដូចជាហេតុនេះមួយដែលធ្វើឲ្យព្រះអង្គហ្នឹងអាចបំលុះនៅព្រះអរហន្តមិនចឹងអញ្ចឹងបញ្ញាដែលព្រះអង្គសំហ្នឹងគឺថាគ្រប់គ្រាន់ហើយណែគ្រប់គ្រាន់ដើម្បីអស់នៅអាសាវៈមែនអត់ណែណែហើយមានឆន្ទៈអាចណិតឆន្ទៈនេះមានឆន្ទៈដើម្បីទៅកាន់ព្រះណាប់ពីទៅកាន់ត្រើយនឹងចំណុចមួយហើយចំណុចមួយទៀតបានជួបនឹងព្រះសម្មាសម្ពុទ្ធមានចំណុចសំខាន់សំខាន់ប៉ុណ្ណឹងគ្រប់គ្រាន់ហើយទៅជាមហាកូវិន្ទព្រាហ្មណ៍បានដឹកនាំមហាជនទាំងឡាយទៅកាន់ព្រំទៅវិញឃើញទេអានឹងយើងស្ដាប់មើលមានអភិនិហាគ្រប់គ្រាន់ទាំងអស់ហើយដល់តែជាជាតិដែលជាមហាកូវិន្ទព្រាហ្មណ៍ទៅជានាំដឹកនាំមហាជនទាំងឡាយដើម្បីទៅកាន់ព្រំទៅកាន់ព្រំវិញតើមហាកូវិន្ទព្រាហ្មណ៍ព្រះបរមពោធិសត្វដឹកនាំមហាជនកាលនោះដើម្បីទៅកាន់ព្រំតើព្រហ្មចរិយធម៌នឹងខុសឬក៏ត្រូវណែតែនេះដែលខ្ញុំគិតខ្ញុំគិតឃើញថាសូម្បីតែព្រះបរមពោធិសត្វមានអភិទេហាបារមីក៏ប៉ុណ្ណឹងហើយនៅតែដឹកនាំខុសនៅតែដប់នឹងខុសចូលតរំធម្មកថាយើងសម័យឥឡូវមិនឲ្យខុសយ៉ាងម៉េចកើតចឹងបានที่យើងត្រូវកុំចោលក៏ត្រៃបីដកឲ្យសោះកុំឃ្លាតអំពីបត្រៃបីដកឲ្យសោះខ្លាចលោគេសំដែងខុសយល់ទេអានេះដែលខ្ញុំប្រាថ្នាដើម្បីវិជ្ជាណាព្រះបរមពោធិសត្វពោពេញទៅដោយមហាអភិទេហាមានទិសដៅត្រឹមត្រូវក៏ប៉ុន្តែដល់តែក្នុងវិជាដែលព្រះអង្គជាមហាកូវិន្ទព្រាហ្មណ៍ជួបជាមួយនឹងសណ្ឋានកុមារព្រំសួរពីរឿងផ្លូវដែលទៅកាន់ព្រំលោកមែនឬក៏មែនសល់មិនយើងស្ដាប់ទៅមែនហ្នឹងមិនសួរផ្លូវដើម្បីទៅកាន់ព្រះនិព្វានទៅសួរផ្លូវទៅកាន់ព្រំលោកដែល
អះអាងតែព្រមលោកនោះមិនចេះស្លាប់ទៀតនោះហ្នឹងហើយហើយអភិទេហាបរិបោគ្រប់គ្រាន់នេះនៅតែខុសអញ្ចឹងទៀតទៅចុះតរំតែយើងសម័យឥឡូវនេះហ្នឹងយើងមើលយើងមានគុណណាឲ្យស្មើនឹងព្រះបរមពោធិសត្វដូចជគង់នឹងមានឆោលវែងមែនអត់ចឹងបានជាសូមជម្រាបគុណចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធកុំឆ្ងាយអំពីបត្រៃបេដកឲ្យសោះស្ដាប់ផងមើលបត្រៃបេដកផងកុំស្ដាប់សុតស្ដាប់ផងផ្ទៀងផ្ទាត់មើលបត្រៃបេដកផងមើលបត្រៃបេដកផងស្ដាប់ផងដើម្បីយើងផ្ទៀងផ្ទាត់នៅក្នុងបដិបត្តិយល់លែងយ៉ាងដូច្នោះបានជាមហាគោវិនព្រាមដឹកនាំកាលនោះណាហើយព្រះអង្គទ្រង់សម្ដែងក្នុងភាពដែលព្រះអង្គជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាតាំងខោបណៈបញ្ចសិក្ខាព្រហ្មចរិយាអ្នកនិពតេយៈអ្នកនិពតេយៈនឿយណាយឬក៏មិននឿយណាយមិននឿយណាយមែនអត់ណាអ្នកវិរិយគេយៈសតនៈទាំងអស់អ្នកវិរិយគេយៈអ្នកនិរោធយៈអ្នកឧបសមាយៈអ្នកអភិញ្ញាយៈសតនៈទាំងអស់អ្នកសម្ពោសម្ពោធយៈអ្នកនិពាននាយៈសង្វត្តតេឃើញទេព្រះអង្គព្រះអង្គជាព្រះសម្មាសម្ពុទ្ធព្រះអង្គលើកយកអាខុសនោះមកប្រាប់យើងអញ្ចឹងតែមកយកមកប្រាប់យើងមកប្រាប់យើងថាម៉េចមនីលបញ្ចសិក្ខាណែប្រាប់ព្រហ្មចរិយៈទាំងនោះទាំងនោះនឹងទាំងណាព្រហ្មចរិយៈទាំងនោះទាំងនោះនឹងព្រមចៃចរិយធម៌កាលនៅព្រមបុរពោសត្វឬក៏ព្រមចរិយធម៌នៅក្នុងកាលឥឡូវនេះណ៎ព្រមចរិយធម៌ទាំងនោះមិនប្រព្រឹត្តទៅដើម្បីនឿយណាយទេណ៎មិនប្រព្រឹត្តទៅដើម្បីប្រជានៅរាគៈទេមិនប្រព្រឹត្តទៅដើម្បីរំលត់ទេមិនប្រព្រឹត្តទៅដើម្បីស្ងប់រំងប់ទេមិនប្រព្រឹត្តទៅដើម្បីដឹងច្បាស់ដល់ក្រៃលែងទេណាមិនប្រព្រឹត្តទៅដើម្បីត្រាស់ដឹងទេមិនប្រព្រឹត្តទៅដើម្បីព្រះនិព្វានពីណាឃើញអញ្ចឹងព្រះអង្គទ្រង់សម្ដែងអញ្ចឹងផ្លូវនឹងផ្លូវខុសឬផ្លូវត្រូវ
ប្រហែលបដិបទាទៅកាន់ព្រំខុសហើយតន្រំនឹងស្អីស្អីដតីទៀតហើយថាត្រូវយ៉ាងម៉េចកើតមែនទេប្រហែលបដិបទាទៅកាន់ព្រំខុសហើយនេះហើយយើងមកលើកមកអះអាងស្អីដតីដតីដតីទៀតថាទៅកាន់ព្រះនិព្វានដែរនោះទោះយើងមើលមើលយើងមានន័យថាគឺកាន់យកអត់បានទេឃើញទេអញ្ចឹងបាទខ្ញុំលើកចង់លើកប្រកេនគុណចាស់លោកតាលោកយាយឲ្យយល់ថាប្រហែលព្រះបរមពោធិសត្វមានអភិនេហាគ្រប់គ្រាន់ហើយនៅសំដែងផ្លូវខុសហេតុអីបានជានៅខុសកណាមកអំពីអាមេខុសអត់តលះអត់តលះបានមកពីអាមេខុសវានៅខាងក្នុងតើវាអ្នកបណ្ដាលឲ្យគិតខុសឲ្យពោលខុសឲ្យណែនាំឲ្យណែនាំខុសហើយចុះតរំអ្នកសំដែងធរសម័យឥឡូវនឹងទៀតមានអភិនេហាមកពីណាតើនឹងគិតអំពីការខុសបានដែរឬទេចឹងបានថាយើងមិនអាចចោលប្រត្រីវិដកបានទេយើងអត់មានផ្ដេកផ្ដួលទៅលើអ្នកណាមួយម្នាក់ទេយើងត្រូវមកគ្រប់គ្រងប្រត្រីបិដកហើយនឹងព្រះអត្ថកថាឲ្យមុំតំឲ្យមែនទេអានឹងខ្ញុំស្ដាប់ពីម្សិលមិញនឹងខ្ញុំយល់អញ្ចឹងខ្ញុំយល់អញ្ចឹងណ៎នឹកឃើញទៅថាអូគេលេះហើយគេលេះកំឡាំងដល់យ៉ាងក្រៃលេងហ្នឹងហើយកំឡាំងដល់យ៉ាងក្រៃលេងហ្នឹងហើយកាលបើអរិយមគ្គមិនបានកើតឡើងលះបង់ទេគឺអើយគឺស្ថិតនៅក្នុងអំណាចរបស់គេលះទាំងអស់ចឹងបានជាយើងសពថ្ងៃដែលយើងខំប្រឹងសំបន់នេះសំបន់នោះអេហ្នឹងហ្នឹងកុំណាកុំប្រហែសខ្លួនឲ្យសោះណាព្រះអង្គទ្រង់សម្ដែងថាកបីរក្សានៅជ័យជុំអ្នកនោះហើយចូលកុំដងអក់នៅក្នុងធរនោះឡើយដងអក់នៅធរអីធរដែលជាជ័យជុំអ្នកហ្នឹងណាកុំដងអក់នៅនឹងឡើយហ្នឹងព្រោះដែលក្រណឈ្នះមាឈ្នះបាបហ្នឹងគឺវាក្រណឈ្នះក៏ប៉ុន្តែវាអាចត្រឡប់មកវិញដែរវាអាចត្រឡប់មកវិញមិនចាដូចយើងធ្វើសឹកសង្គ្រាមចឹងក្រណមកឈ្នះមកផ្លេតគេដកថយទៅបន្តិចហ្នឹងយើងអៀងអើយហើយក៏វិញអាវុធចោលអស់ទៅហ៎ដេកស្រួលទៅហ៎ថាអត់ទេពីព្រោះអីបានមិនអាចធ្វើអញ្ចឹងបាន
ពីព្រោះខ្មាំងវានៅនោះឯងខ្មាំងវានៅកាលណាខ្មាំងវានៅគឺយើងមិនត្រូវប្រហែសអញ្ចឹងតែម្ដងហើយតែខ្មាំងនៅគឺយើងអត់ត្រូវប្រហែសអញ្ចឹងតែម្ដងក្នុងជាតិណាក្នុងវ័យណាក៏ដោយឲ្យតែកិលេសយើងមិនបានលះបង់ទេយើងអត់ត្រូវដាក់ចោលនៅធុរៈគឺសេចក្តីព្យាយាមនឹងបានទេនឹងដែលយើងត្រូវគិតខ្លួនយើងខំប្រឹងគិតសម្រាប់ខ្លួនយើងកុំឲ្យទៅបាក់គិតដល់អ្នកដទៃអញ្ចេះអញ្ចោនោះយើងគិតខ្លួនយើងថាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យបានត្រូវផ្លូវនៅតាមពាក្យប្រៀនបដៅរបស់ព្រះអង្គហ្នឹងខ្ញុំពយល់នេះស្រាប់បានណាហ្នឹងគឺជាការដែលយើងស្ដាប់យើងត្រូវស្ដាប់ឲ្យយល់អញ្ចឹងណារួចហើយបានព្រះអង្គទៅសំដែងឥទាំងខោបណៈមេបញ្ចសិក្ខាព្រមចរិយាឯកន្តនិពតិយាវិរិយេយានិរោធេយាឧបសមាយៈអភិញ្ញេយៈសម្ពោធេយៈនិពាននេយៈសង្វត្តតេព្រះអង្គទ្រង់សម្ដែងថាមនីបញ្ចសិក្ខាព្រហ្មចរិយាទាំងនេះឯងយ៉ាងនេះឯងនេះយ៉ាងនេះហ่ะដែលប្រព្រឹត្តទៅដើម្បីនឿយណាដើម្បីប្រជានៅរាគៈដើម្បីរំលត់ដើម្បីស្ងប់រម្ងាប់ដើម្បីដឹងច្បាស់ដល់ក្រៃលែងដើម្បីត្រាស់ដឹងដើម្បីព្រះនិព្វានតែមួយយ៉ាងឯកន្តាសំខាន់ណាពាក្យហ្នឹងគឺពាក្យសំខាន់ឯកន្តាហ្នឹងគឺឯកន្តនេះគឺដាក់មកពាក្យនឹងផ្ជិញជាអ្នកនឹងគឺរារាំងនៅផ្លូវដល់ទេទាំងអស់អត់ឲ្យចូលជាបោកច្បល់ជាមួយនឹងអរិយមគ្គប្រកបដោយអង្គ8ប្រការបានទេឯកន្តណាតែមួយយ៉ាងតែមួយយ៉ាងណាឯកន្តនិពតិយៈគឺអត់មានផ្លូវណាមកច្បូកច្បល់ជាមួយនឹងផ្លូវរបស់ព្រះសម្មាសម្ពុទ្ធទេចឹងបានជាព្រះអង្គទ្រង់សម្ដែងប្រាប់ដល់បញ្ចសិក្ខាហ្នឹងថាវាជាថាតើដែលព្រហ្មចរិយាយ៉ាងនេះដែលប្រព្រឹត្តទៅដើម្បីនឿយណាយរហូតដល់ដើម្បីព្រះនិព្វានតែមួយយ៉ាងនឹងដូចម្ដេចបានព្រះអង្គប្រាប់មកថាគឺអរិយ
មាគប្រកបដោយអង្គ5 3ប្រការហើយយើងស្ដាប់មិនបានយើងចេះតែយួរភជញ្ជនៈរបស់ព្រះអង្គមកជបោកជបល់មកជបោកជបល់អង្គតបាបមិនតន់ឲ្យផលចេះតែហ៊ានទៅរហូតចឹងទៅមែនមែនកូនចាអង្គតបាបមិនតន់ឲ្យផលចេះតែហ៊ានថាចេះតែហ៊ានប្រកាសអញ្ចឹងទៅចាំបានថាយើងត្រូវមើលប្រអស់របស់ព្រះអង្គត្រូវពិនិត្យពីចាយនឹងយល់បានដែរអញ្ចឹងនឹងចំពោះសោតដែលនៅខាងក្នុងមហាកូវិនិតព្រាមហ្នឹងគឺខ្ញុំស្ដាប់ទៅគឺចាប់អារម្មណ៍កន្លែងហ្នឹងសំខាន់ចំពោះខ្ញុំគឺកន្លែងហ្នឹងហ្នឹងស្ដាប់បានដែរទេហ្នឹងអញ្ចឹងបានយើងឃើញក្នុងទិសដៅដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងមកតាមទីយើងពយល់នៅក្នុងព្រះនិព្វានកាលណាយើងនិយាយអំពីព្រះនិព្វានក៏ដូចយើងនិយាយអេសល្អត្រូវហើយកាលណាគេនិយាយអំពីរឿងព្រះនិព្វាននៅក្នុងនោះគេនិយាយផ្លូវហើយមិនបាច់ចាំឲ្យគេបជាទៀតទេហើយបើគេនិយាយរឿងផ្លូវគេនិយាយព្រះនិព្វានណាដូចអង្គ8ប្រការដែលសណង្គកុមារព្រំរតនីអញ្ចឹងគឺមគ្គហើយនឹងព្រះនិព្វានហ្នឹងគឺជាសភាវៈដែលអាចលើកប្រៀបធៀបជាមួយនឹងគ្នាបានហ្នឹងដូច្នេះគេនិយាយរឿងព្រះនិព្វានក៏ដូចជាគេនិយាយអរិយមគ្គប្រកបដោយអង្គ5 3ប្រការគេនិយាយផ្លូវអរិយមគ្គប្រកបដោយអង្គ8ប្រការក៏ដូចជាព្រះនិព្វានបានដូចគ្នានឹងយើងលើកយកមកក្នុងទិសដៅរបស់ព្រះអង្គហ្នឹងគឺព្រះនិព្វានក៏ប៉ុន្តែយើងបានខៃសេចក្តីដែលភិក្ខុបានសាកសួរព្រះអង្គហ្នឹងហើយព្រះអង្គទ្រង់សម្ដែងថានាមនិងរូបរលត់មិនមានសេសសល់ក្នុងព្រះនិព្វានព្រោះរលត់ទៅនៃវិញនាមនឹងនិយាយខៃកន្លែងហ្នឹងយើងខៃសេចក្តីហ្នឹងកុំឲ្យយើងគ្រាន់តែថាចោលអត់បានចំណេះចេះដឹងអីទេយើងគ្រាន់តែយល់ឈ្មោះនិយាយចោលអញ្ចឹងអត់បានយល់អីទេតោះលើយើងច្បិចបំផុសនៅភ្ជិញជាអ្នកមកថាតើនាមនិងរូបដែលរលត់នៅក្នុងព្រះនិព្វាននោះព្រោះរលត់នៅវិញញាណតើវិញ្ញាណវារលត់យ៉ាងម៉េចឃើញទេតើវិញ្ញាណវាត្រូវរលត់ដោយយ៉ាងណាបានវារលត់មិនអញ្ចឹងនៅក្នុងបដិជ្ជសមុបាទនាមនិងរូបរលត់ព្រោះរលត់អីនៅក្នុងបដិជ្ជសមុបាទ
នាមរូបរលត់ព្រោះរលត់អីព្រោះរលត់វិញ្ញាណនាមនិងរូបកើតឡើងព្រោះអ្វីព្រោះវិញ្ញាណជាបច្ច័យឃើញទេគាត់តែអាបច្ច័យហ្នឹងវារលត់យល់ទេអញ្ចឹងណែដូចជាម្សិលមិញអរតនីមកអញ្ចឹងយៈតោខយ៉ាងបច្ចយានំអវេទិតិគឺថាព្រោះការអស់ទៅនៅបច្ច័យណាព្រោះបានដឹងច្បាស់ណាដឹងច្បាស់ដឹងក្រៃលែងត្រាស់ដឹងហ្នឹងនៅធរដែលជាទីអស់ទៅនៃបច្ច័យឃើញទេគឺតែធរណាដែលវាកើតដោយសារបច្ច័យណាធរហ្នឹងវាត្រូវរលត់អាស្រ័យដោយការរលត់នៃបច្ច័យណាគឺរូបមន្តហ្នឹងគឺស្រាវជ្រាវអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គស្រាវជ្រាវអំពីអតីតរបស់ដែលកើតឡើងអំពីបច្ច័យហ្នឹងអញ្ចឹងដើម្បីនឹងវារលត់អារបស់ទាំងអស់ហ្នឹងវាត្រូវតែរលត់នៅបច្ច័យអញ្ចឹងព្រះអង្គទ្រង់សម្ដែងតែប្រដេតទានណាដែលប្រតិដើម្បីរំលត់នៅអបច្ច័យហ្នឹងគឺរឿងហ្នឹងគឺសំខាន់ជាទីបំផុតអញ្ចឹងបានជាវាត្រូវមានប្រដេតប្រទាដើម្បីលះបង់ពីប្រកិច្ចកិច្ចរបស់មេហ្នឹងគឺកិច្ចលះបង់បហាណៈហ្នឹងគឺកិច្ចលះបង់ក៏ប៉ុន្តែនៅពេលដែលលះបង់កាត់ផ្ដាច់អស់ហើយខណៈដែលអស់ហ្នឹងគណៈដែលអស់ហ្នឹងកាលណាវាអស់វារលត់ដែរនៅពេលហ្នឹងការរលត់នឹងឯងមកជាអារម្មណ៍របស់ព្រះអរហត្តមគ្គនឹងវាមកជាអារម្មណ៍ភ្លាមតែការរលត់នៅកិលេសហ្នឹងឯងដែលជាឈ្មោះរបស់ព្រះនិព្វានហ្នឹងយល់ណាគិតឧទាហរណ៍ដូចខ្ញុំរតនីយថាដុំដែកវារមៀលមកដុំដែកភ្លើងណាវារមៀលមកវារមៀលទៅរត់ទឹកហើយអាដុំដែកវារមៀលហ្នឹងវារមៀលដោយសារកម្លាំងអីដោយសារកម្លាំងនៃវិបស្សនាហ្នឹងវាទៅប៉ះទឹកដែរវាទៅប៉ះទឹកដែរបើវារមៀលសំយងទៅរត់ទឹកអញ្ចឹងវាត្រូវប៉ះទឹកឬក៏មិនប៉ះវាប៉ះទឹកសិនបើវាចូលទៅក្នុងទឹកមិនអញ្ចឹងមុននឹងចូលទៅក្នុងទឹកវាមិនត្រូវប៉ះទឹកណែអាការប៉ះនឹងឯងដូចជាអារម្មណ៍របស់កោត្រភូញ៉ាដូចជាអារម្មណ៍របស់កោត្រភូញ៉ាវាត្រូវប៉ះកោត្រភូទៅមានអារម្មណ៍ជាព្រះនិព្វាននឹងមកសន្ទាញយកហេតុអីបានជាកោត្រភូត្រូវទាញយកព្រះនិព្វានអសង្កតធាតុមកជាអារម្មណ៍បានថាមកអំពីកម្លាំងនៃវិបស្សនានោះដែលខំប្រឹងតាំងអំពីនាមរូបបរិច្ឆេទញ្ញារហូតដល់អនុលោមញ្ញាណនោះគឺបានលែងចោលនៅពពួកនៃសង្ខារនិមិត្តដោយការលះបង់នៅកិលេសណ៎
បើអត់មានការលះបង់នៅកិលេសទេអត់មានកម្លាំងឯណាដើម្បីលែងចោលនៅពពួកសង្ខារានិមិត្តបានទេអាការលែងចោលនឹងឯងចិត្តដែលចិត្តណាកើតឡើងដោយអត់អារម្មណ៍បានដើម្បីលែងចោលសង្ខារានិមិត្តអស់ហើយចិត្តអត់មានអីអារម្មណ៍ចិត្តអត់មានដឹងអីអត់មានដឹងអ្វីមកជាអារម្មណ៍មិនអញ្ចឹងបើវាលែងចោលពពួកសង្ខារានិមិត្តអស់ហើយអញ្ចឹងចិត្តដែលកើតអត់មានអារម្មណ៍បានដែរអាការចិត្តដែលមិនអាចកើតឡើងអត់អារម្មណ៍បានហ្នឹងនៅពេលហ្នឹងគឺច្បាមយកអសង្កតៈភេទមកតែម្ដងអញ្ចឹងបានជាគោត្រពូត្រូវមានព្រះនិព្វានមកជាអារម្មណ៍ដូចដុំដៃដែលរមៀលទៅប៉ះជាមួយនឹងទឹកអញ្ចឹងអាសភាពប៉ះហ្នឹងមកផ្លេតហ្នឹងឯងហើយក៏ចូលទៅក្នុងទឹកអញ្ចឹងតែដែលចូលទៅក្នុងទឹកចូលក្នុងទឹកផ្លិតផ្លៀមឬក៏យ៉ាងម៉េចថាវាមិនតាន់ផ្លិតផ្លៀមទេគឺវាត្រូវថយអាកម្ដៅនឹងថយអាថយនឹងដូចកំពុងតែលះអញ្ចឹងយល់ទេដល់តែអស់កម្ដៅតែមកលេងដុំដែកនឹងលេងក្ដៅតើសេតនហភាពនឹងទឹកនឹងដុំដែកដូចគ្នាដែរឃើញទេដូចគ្នានៅពេលហ្នឹងឯងដែលត្រង់សំដែងមកថាមគ្គនឹងឯងមានព្រះនិព្វានមកជាអារម្មណ៍តែម្ដងនៅពេលហ្នឹងដូចដុំដែកទឹកមានសេតនហភាពប្រមាណ0អង្សាដុំដែកក៏មានសេតនហភាព0អង្សាគំតែមុននឹងទៅដល់0នោះវាត្រូវលះត្រូវលះបងថាអ្នកណាលះបងគឺអរហត្តមគ្គអរហត្តគឺកិច្ចរបស់អរហត្តមគ្គគឺត្រូវតែលះបងបហាណៈអញ្ចឹងតែម្ដងយល់ទេអញ្ចឹងដល់តែលះបងអស់មិនមានសេះសល់ដូចេះការរលត់នៅកិលេសនឹងឯងមកជាអារម្មណ៍របស់មគ្គតែម្ដងអាការរលត់នៅកិលេសនឹងមានសេះសល់នឹងឯងនឹងឯងដែលជាព្រះនិព្វាននឹងដែលយើងត្រូវឲ្យយល់ឲ្យត្រូវយល់ឲ្យដឹងឲ្យបានច្បាស់លាស់ណាស់ដែលយើងខំប្រឹងសិក្សារៀនសូត្រពុទ្ធវចនៈរយៈកាលអស់កាលវែងហើយនឹងជាង20ឆ្នាំហើយណាហើយ20ឆ្នាំហើយនៅតែអត់ដឹងអ្វីអីទៀតអញ្ចឹងយើងមើលដូចជាការរៀនសូត្ររបស់យើងត្រូវចំណាយពេលប៉ុណ្ណានៅមិនដឹងអ្វីទាំងអស់សូម្បីតែប្រដេតទាក៏មិនដឹងអីក៏មិនដឹងអីទាំងអស់អាការមិនដឹងទៅបដិបត្តិធ្វើម៉េចនឹងឲ្យត្រូវកើតបើអត់ដឹងអីសោះហ្នឹងអញ្ចឹងបានជាយើងចេះតែជញ្ជ្រុំដាស់តឿនគ្នាទៅវិញទៅមកឲ្យយល់កាលណាយើងយល់នៅក្នុងទិសដៅរបស់ព្រះអង្គត្រឹមត្រូវហើយដូច្នោះយើងផ្គងដល់យោនិសោមនសិការៈដើម្បីបដិបត្តិជាមួយនឹងសភាវៈតាមទ្វារទាំង6ហ្នឹងគឺត្រូវយើងតែម្ដងមានសន្ទុះទៅមុខរហូតមានខ្លាមានសេចក្តីក្លាហានទៅរហូតហើយកុំឲ្យអ្នកណាមកនិយាយឲ្យយើងពង្វក់ទៅទីដតីអីគឺយើងលែងជឿហើយទោះជានាំយើងទៅណាក៏យើងលែងជឿហើយនឹងពីព្រោះវាចេញច្បាស់មកប្រកាសដល់យើងហើយដូចជាសុពពុទ្ធក៏ថេអីដែលលោកបានជាសោតាបណ្ឌបុគ្គលអីសកទេវរាជមកបំភ្លៃអីជឿដែរអត់ជឿទេ
បើយករតនៈមកពីណាពីណីតាមពិតរតនៈទាំងអស់តរតនៈអ្វីនៅក្នុងលោកនោះគឺជាកំហៈនៅចុងដាបរបស់ព្រះអរិយអរិយទេជាកំហៈទេជាកំហៈដែលនៅនឹងចុងដាបរបស់ព្រះអរិយទេដែលយើងខំប្រឹងស្វែងរកលើកតម្លៃអវយវ័យដែលមាននៅក្នុងលោកនោះគឺកំហៈរបស់ព្រះអរិយបុគ្គលដែលជាប់នឹងចុងដាបព្រះអង្គនឹងឯងចឹងយល់ខ្ញុំបយល់មួយមួយនឹងស្ដាប់តន់ដែរអានឹងចាណាចឹងយើងឃើញទិសដៅដើម្បីវិញ្ញាណរលត់នឹងរលត់នៅណាវិញ្ញាណនឹងណាគេតែរលត់នៅក្នុងពេលនៃពៀនយល់លេងចាគ្មានអ្នកណាមួយដែលថាមកឲ្យរលត់នៅក្រៅអំពីពេលនៃពៀនឯណានឹងគឺគ្មានទេព្រះអង្គបញ្ជាក់ថាមហាពុទ្ធរូបក៏ត្រូវរលត់ក្នុងនឹងឧបាទេយរូបក៏ត្រូវរលត់នៅក្នុងនឹងនាមនឹងរូបក៏ត្រូវរលត់នៅក្នុងនឹងស្អីដល់ទេទាំងអនៅក្នុងបដិច្ចសមុបាទមានអង្គប្រមាណគឺត្រូវរលត់នៅក្នុងព្រះនិព្វានទាំងអស់ក៏ប៉ុន្តែការរលត់នៅព្រះនិព្វាននឹងបាននឹងតលយ៉ាងម៉េចវាតទៅចេញអំពីការលះបង់យល់លេងចាគឺវាចេញអំពីប្រភពនៃការលះបង់តើបានវាអាចដំណើរនឹងទៅរកព្រះនិព្វានដើម្បីនឹងរំលត់អាការលះបង់នឹងគឺលះបង់អីថាការលះបង់នឹងគឺលះបង់នៅពពួកសង្ខារនេះមិត្តនឹងឯងការលះបង់នៅពពួកសង្ខារនេះមិត្តមិនមែនយើងលះបង់ដោយកវែងចោលពពួកសង្ខារនេះមិត្តទេគឺត្រូវលះបង់នៅឆន្ទរិកៈក្នុងសង្ខារនេះមិត្តអានឹងគឺអញ្ចឹងរូបមន្តនឹងគឺត្រូវអញ្ចឹងលះបង់នៅរូបគឺលះបង់ឆន្ទរិកៈនៅក្នុងរូបអញ្ចឹងបើលះបង់សំលេងត្រូវលះបង់មិនឆន្ទរិកៈនៅក្នុងសំលេងហើយលះបង់នៅស្អីដតីទៀតត្រូវលះបង់នៅតែឆន្ទរិកៈនៅក្នុងរបស់ណាហើយបើយើងអត់មានលះបង់អីសោះយើងចេះតែថាយើងទៅព្រះនិព្វានដែរមិនហើយយើងអត់មានលះបង់អីយើងមានតែបកអិតឡើងទៅកាន់តែខ្ពស់ឡើងហើយចេះថាទៅកាន់ព្រះនិព្វានដែរណាអានឹងនឹងយើងត្រូវដែរហើយចំពោះលះបង់ដែលយើងសិក្សាលះបង់អីខ្លះបហាណៈនោះមានបហាណៈអីខ្លះតៈទៀងគៈបហាណៈមែនហ៎វិក្ខម្បនៈបហាណៈសមុច្ឆេឃើញទេនេះហើយតៈទៀងគៈបហាណៈគឺសំដៅយកការលះបង់នៅក្នុងវិបស្សនាហើយបើអត់មានវិបស្សនាកើតឡើងហើយថាលះបង់អីអានឹងយើងចេះតែនាំគ្នាថាតើយើងចេះតែនាំគ្នាពោលតើក៏ប៉ុន្តែតាមពិតមានក្រៅអំពីវិបស្សនាក្រៅអំពីសតិប្បដ្ឋានតើមាន
ស្អីដែលអាចលះបង់នៅបាទលះបង់នៅពពួកឆន្ទរគៈនឹងឯងបាទយល់ហ្នឹងដែលយើងត្រូវដាប់ឲ្យយល់អញ្ចឹងយើងត្រូវមុំតំនៅក្នុងទិសដៅរបស់ព្រះអង្គយើងធ្វើបានមិនបានក្តីអាហ្នឹងគឺសមត្ថភាពរបស់យើងក៏ប៉ុន្តែការយល់យើងត្រូវយល់ឲ្យបានត្រូវឲ្យបានយល់ឲ្យបានត្រូវហើយត្រង់គុណជាតិគុណសម្បត្តិដែលយើងខំប្រឹងប្រែងយ៉ាងម៉េចអាហ្នឹងរៀងខ្លួនมันអាចដល់ណាមួយធ្វើបានជំនួសឲ្យអ្នកណាបានទេបានជាអញ្ចឹងបានជាយើងឃើញថាអូអញ្ចឹងតើបានព្រះអង្គទ្រង់សម្ដែងមកថាចង្កោមស្វាយវាជាប់នឹងទួងតែមួយដើម្បីឲ្យស្វាយមកចង្កោមនឹងធ្លាក់យើងត្រូវកាត់ទួងហើយកាត់ទួងរាយឬកាត់ទួងដើមមិនចឹងយើងត្រូវកាត់ទួងដើមបើយើងកាត់រាយយ៉ាងម៉េចកាត់អាទួងណាធ្លាក់ផ្លែនឹងមិនចឹងហ្នឹងចឹងយើងត្រូវកាត់អាទួងដើមហើយអាទួងដើមនឹងគឺជាអីគឺតណ្ហាអីអាគឺតណ្ហាអនុស័យហើយជាតណ្ហាអនុស័យជាតណ្ហាអីល្អគឺជាពវៈតណ្ហាគឺអតណ្ហាដែលវាតតែងភពឲ្យកើតឡើងមិនចឹងដូចឥឡូវនេះដែលកើតឡើងមកហ្នឹងអាស័យដោយអីដោយសារតណ្ហាវាតតែងពីមុនហ្នឹងមកមិនចឹងហើយដល់តែឥឡូវហ្នឹងបើតណ្ហាវាតតែងក្នុងបច្ចុប្បន្ននឹងមានអញ្ចឹងការកើតទៅអនាគតទៅដែរទៅអញ្ចឹងវាត្រូវកាត់អាតណ្ហាដែរអាពវៈតណ្ហាដែរដែលធ្វើឲ្យបន្តភពនឹងឯងយល់លេងចឹងហ្នឹងអញ្ចឹងបានជាយើងពយល់គ្នាទៅវារេមកវាមកក៏សោកនៅត្រង់ការលះបង់នៅតណ្ហាយល់លេងចឹងហើយតណ្ហាកាលណាវាកើតនៅណាអើឃើញហើយវាត្រូវមករកកន្លែងវាត្រូវលះបង់តណ្ហាត្រូវដឹងថាតើវាត្រូវកើតនៅណាវាត្រូវមាននៅណាវាត្រូវមាននៅក្នុងទ្វារទាំង5អាណាដែលវាកើតតាមផ្លូវភ្នែកអានឹងឈ្មោះអីរូបតណ្ហាជាអាពូជនៅកើតដែលវាត្រូវកើតនៅទៅជាសត្វតណ្ហាយល់ទេនៅបងចាហើយដែលត្រូវលះបង់ទៅត្រូវសម្លាប់វាសម្លាប់នៅណាសម្លាប់ត្រង់ទ្វារហ្នឹងហើយទៅចាំទៅរੋទៅណាយល់ដែរមិនចាំទៅណាទៅនេះទៅអាមេរិកសិនចាំទៅសម្លាប់វានៅអាមេរិកអត់ទេគេមកសម្លាប់វាត្រង់ទ្វារនៅត្រង់ទ្វារហើយបើសង្រួមមិនសង្រួមមិនសង្រួមឬក៏សង្រួមនៅណានៅត្រង់ទ្វារហ្នឹងហើយបើទ្វារអត់សង្រួមទេយើងវាមានឈ្មោះអីរឿងដែលយើងថាសង្រួមនោះយល់ទេចា៎ហេតុអីបានជាយើងត្រូវសង្រួមត្រង់ទ្វារអ
អូខ្ញុំដឹងហើយតែតាបច្ច័យកើតហើយខ្ញុំថាហេតុអីបានជាព្រះអង្គត្រាស់សម្ដែងមកត្រូវសង្រួមត្រង់ទ្វារណែហើយបើយើងមានព្រមរែកដៅអូហ្នឹងតែត្រូវហើយហ្នឹងហើយនេះដល់ពេលដល់របស់អង្គតែនេះតើគណាចេញត្រូវមកពីទ្វាមកពីទ្វានឹងវាក្តៅបានយើងត្រូវសងសង្រួមឲ្យទៅជាហ្នឹងហើយបើអត់សង្រួមទេនៅវាថែមកក្តៅមកកាន់តែក្តៅឡើងក្តៅឡើងក្តៅឡើងហើយមកពីអីថាមកអំពីបើមិនសង្រួមទេមានអីពាក្យថាសង្រួមប្រែថាអីប្រែថាម៉េចមើលឲ្យស្រួលស្រាប់ពាក្យសង្រួមប្រែថាម៉េចហ៎ដល់សួរយកប្រកបជាយើងទៅអត់ទេអើប្រែថាសង្រួមប្រែថាម៉េចមើលស្រួលឲ្យស្រួលម៉េចប្រងយ៉ាអូយសង្រួមគេប្រែមកថាបិទមិនចឹងបើទ្វារយើងអត់ព្រមបិទមើលមូសចូលចូលបើទ្វារផ្ទះយើងអត់បិទចៅចូលចូលអញ្ចឹងដែលយើងបិទនឹងការពេលឯងហើយទ្វារភ្នែកយើងរងថ្ងៃអត់បិទទេយប់យប់ឡើងបិទតែទ្វារផ្ទះគាត់តែអាទ្វារភ្នែកអត់បិទដល់អត់បិទស្អីដែលចូលណាស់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 ឃើញទេវាចូលសិតទៅមុខយៈចូលទៅណាអាណាមុខយៈទៅក៏ចេញយៈមកទៅណាអ្នកណាល្មិចអ្នកណាមុខល្មិចវាចេញទៅតាមមុខអាសភាពដែលវាចូលទៅអញ្ចឹងទៅវាធ្វើឲ្យកែប្រែខូចអស់រលីងនៅខាងក្នុងហ្នឹងយល់ទេអញ្ចឹងអញ្ចឹងបាននិយាយត្រូវមកលះបង់នៅបញ្ហានឹងនៅក្នុងទ្វារដោយការសងដោយការសង្រួមអញ្ចឹងយល់ទេអញ្ចឹងណាហ្នឹងហើយបានជាអានឹងយើងនិយាយអំពីរឿងតោងស្វាយមិនចឹងចុះបើនិយាយអំពីរឿងនិយាយអំពីរឿងទឹកវិញបើតណ្ហានឹងនិយាយអំពីទឹកវិញត្រូវនិយាយរឿងអីអើត្រូវនិយាយអំពីរឿងពូជត្រូវនិយាយអំពីរឿងដីយល់ទេចឹងក៏ឧទាហរណ៍របស់ព្រះអង្គនឹងច្រើនណាស់អញ្ចឹងបើនិយាយពីរឿងពូជវិញគឺថាត្រូវថាពូជនឹងឯងគឺជាវិញ្ញាណហើយដីដែលជាស្រែហើយនឹងទឹកដែលជាតន់តមហាគឺយើងត្រូវឲ្យឃើញថាអាខណ្ឌ5នឹងអាខណ្ឌ5នឹងតើវាតាក់ទងជាមួយនឹងអ្វីដែលតាមដែលព្រះអង្គទ្រង់លើកជាឧទាហរណ៍មកណាអញ្ចឹងយើងឃើញក៏ប៉ុន្តែទិសដៅរបស់ព្រះអង្គគឺកាត់នៅតណ្ហាដូចគ្នាអត់មានអ្នកណាណីទេដែលយើងនិយាយពីទងស្វ័យវិញយើងត្រូវកាត់អាទងដើមមិនអញ្ចឹងអាទងដើមហ្នឹងឯងគឺ
កាត់អនុស័យដែលវាត្រូវកើតតាមទ្វារទាំង5 6ហ្នឹងហើយដល់ទៅនិយាយអំពីរឿងបញ្ហាជាទឹកវាត្រូវតាក់ទងជាមួយនឹងពូជហើយនឹងដីពូជដែលវាដោះបានដោះលើអីហើយដីត្រូវនៅក្រោមទឹកឬក៏ក្រនៅក្រោមទឹកឬក៏នៅលើទឹកហ៎ខ្ញុំសួរថាដីនេះនៅលើទឹកឬក៏នៅខ្ញុំសួរថាដីនេះនៅលើទឹកឬក៏នៅក្រោមទឹកហ៎មើលយើងថាម្ដងទៀតតែត្រូវមើលគិតឲ្យល្អមែនតើមើលបលឹងបលះចូលទៅវិញមកអសួរថាទឹកនឹងនៅលើដីឬក៏ក្រោមអោះអាហ្នឹងដីនឹងនៅលើទឹកឬក៏នៅក្រោមទឹកដីនេះនៅក្រោមទឹកអាហ្នឹងហើយកាលណាយើងនិយាយពូជយើងនិយាយដីនៅក្រោមទឹកហ្មងបើយើងនិយាយពូជបើនិយាយរឿងពូជដីនេះនៅក្រោមទឹកបើនិយាយរឿងលោកធាតុដីនេះនៅលើទឹកអូដាច់អញ្ចឹងតែម្ដងយកពីព្រោះចក្រកវាល់យើងហ្នឹងចក្រកវាល់មួយហ្នឹងមកលោកធាតុហ្នឹងដីនៅក្រោមទឹកឬលើទឹកនៅលើទឹកអញ្ចឹងបានជាអភិនិហានៃអីដែលជួយផែនដីហ្នឹងមកពីទឹកហ្នឹងវាញ័របានជាធ្វើឲ្យដីហ្នឹងរំជួយកម្រើករំជួយមកពីរំជួយទឹកនោះពីព្រោះអីពីព្រោះដីនៅលើទឹកគាត់តែបើគេនិយាយរឿងពូជតែឲ្យដីនៅលើទឹកហ្មងវាមានតែទឹកនៅលើដែលយល់បានអញ្ចឹងហ្នឹងអញ្ចឹងយើងឃើញរូបមន្តហ្នឹងរូបមន្តដែលយើងត្រូវចាប់ឲ្យបានតែកន្លែងហ្នឹងតើប្រសិនបើពូជហ្នឹងវានៅល្អទេហើយដីក៏មានទឹកក៏មានតើដោះដែរដោះហើយពូជហ្នឹងដូចជាអីពូជនឹងគឺវិញញាណយល់ទេចា៎ហើយអតណ្ហានឹងដូចជាទឹកហើយដីនឹងព្រះអង្គសំដែងមកថាកម្មអញ្ចឹងតើយល់ទេចា៎ណាគាត់តែយើងខៃសេចក្តីនឹងទៀតនេះត្រូវខៃហើយខ្ញុំថ្ងៃនេះត្រូវខៃទៅជាប់នៅក្នុងប្រសោតគេវត្តដាក់សោតហ្នឹងចង់ពយល់អំពីរឿងវិញ្ញាណហ្នឹងឲ្យដឹងច្បាស់ទៅតែម្ដងតើអញ្ចឹងបានកន្លែងហ្នឹងឥឡូវខ្ញុំសាកសួរណាវិញ្ញាណដែលអាចចម្រើនលូតលាស់ធំទលំទលាយបាននិយាយវិញ្ញាណណាអត់និយាយរឿងពូជនិយាយរឿងដីរឿងទឹកទេនិយាយបរមត្ថតែម្ដងវិញ្ញាណដែលវាចេះតែកើតឡើងបានកើតឡើងបានតពីជាតិមួយទៅជាតិមួយប
តពីភ្នែកមកទៅជាតពីទៅជាមកស្អីស្អីស្អីរហូតតពីចុតតិទៅបដិសានសន្ធិអ្នកកន្លងមកហើយរហូតដល់រាល់ថ្ងៃហ្នឹងចិត្តរបស់យើងតរហូតមិនដែលរស់លត់ម្ដងទេចិត្តរបស់យើងមួយដួងមួយដួងហ្នឹងតគ្នារហូតដល់សប្ដាហ៍ថ្ងៃហ្នឹងអត់តល់ដែលរលត់ដោយសារណាមួយទេតជាប់រហូតហ្នឹងអាហ្នឹងនឹងគឺបានស្ដែងអញ្ចឹងអញ្ចឹងវិញ្ញាណហ្នឹងវាមានចេះតែដោះទៅរហូតហើយយើងឃើញដោះហ្នឹងមកពីអីវិញ្ញាណណាហើយនៅក្នុងព្រះអភិធម្មវិញ្ញាណត្រូវសម្បយុទ្ធជាមួយនឹងអីនឹងយើងត្រូវយកមកអភិធម្មយកមកកើតវិញ្ញាណដែលកើតឡើងដោយសារមានអីហើយយើងមើលមកយើងមើលហេតុចិត្តបតតថានៃវិញ្ញាណគឺអីនាមនិងរូបយល់ឡាហើយនាមគឺអីនៅក្នុងខណ្ឌនាមគឺអីគឺនាមខណ្ឌនាមខណ្ឌ4អនាមខណ្ឌ3មិនយ៉ាងនាមខណ្ឌ3គឺអីវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌអារូបហ្នឹងគឺរូបខណ្ឌឃើញទេព្រះអង្គសម្ដែងច្បាស់ថាបតតឋាននៃវិញ្ញាណដែលឲ្យកើតឡើងហេតុចិត្តហ្នឹងគឺនាមនឹងនាមនឹងរូបមិនថាពីមុនក្តីឥឡូវនេះក្តីទៅអនាគតក្តីវានៅតែមាននាមនឹងរូបជាបច្ច័យចិត្តញ៉ាំងឲ្យវិញ្ញាណកើតបានកាលណាវិញ្ញាណកើតមកបានដូច្នេះវិញ្ញាណដឹងនៅអារោវិជាអ្នកអ្នកឃើញទេតែវាកើតមកវាត្រូវតែដឹងអារអារម្មណ៍មិនចឹងដែលវាកើតមកដោយសារដឹងនៅអារម្មណ៍នោះគឺអាស្រ័យទៅដោយសារនាមនឹងរូបដែលជាហេតុចិត្តជាហេតុចិត្តអានេះដែលយើងត្រូវយើងគិតឆ្នៃឲ្យយល់ថាវិញ្ញាណនឹងឯងពីព្រោះអាវិញ្ញាណហ្នឹងឯងដូចជាពូជវាត្រូវបន្តបដិសន្ធិមិនចេះចប់ឲ្យតែរលត់មិនមានបដិសន្ធិមានទុកទៀតដែរថាអត់មានអញ្ចឹងយើងស្រាវជ្រាវរវិញថាតើអាវិញ្ញាណដែលវាចេះដោះដាល់ដោះដាល់ទៅវាតាកទួងនឹងអវ័យខ្លះអញ្ចឹងវាតាកទួងជាមួយនឹងនាមនឹងរូបទៅវាកើតឡើងហើយក៏ដឹងនៅអារម្មណ៍អញ្ចឹងបានជាព្រះអង្គទ្រង់សម្ដែងថាមនាលវិខទាំងឡាយវិញ្ញាណមានរូបជាការប្រកាន់មកព្រះសម្ដែងអញ្ចឹងមនាលវិខទាំងឡាយវិញ្ញាណមានរូបជាការប្រកាន់មករូបបាយយ៉ាងភិក្ខវេវិញ្ញាណណាព្រះអង្គទ្រង់សម្ដែងអញ្ចឹងគឺថាវិញ្ញាណមានរូបជាការប្រកាន់មកនេះការប្រកាន់មកកាលណាវាប្រកាន់មកវាតាំងនៅអាចតាំងនៅបានដែរបើវាមកវាមានរូបជាគ្រឿងតាំងមកអញ្ចឹងតែម្ដងមែនទេហើយវិញ្ញាណមានអីទៀតរូបារមណាវិញ្ញាណមានរូបជាអារម្មណ៍ឃើញទេអមានរូបជាអារម្មណ៍មានរូបជាទីតាំងមានរូបជាទីតាំង
មានសេចក្តីរីករាយជាកិរិយាចូលទៅសេពនេះនន្ទុបៈនន្ទុបៈសេវនាគឺមានសេចក្តីរីករាយជាកិរិយាចូលទៅសេពឃើញទេនឹងចំពោះធម្មតាដែលអ្នកដែលអត់មានបានប្រព្រឹត្តបដិបត្តិនៅក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការទេគឺឃើញរូបហើយគឺសេចក្តីរីករាយតែថាវាទៅសែបហើយក៏ប៉ុន្តែយើងវាអត់ដឹងតើយើងចេះតែថាកុសលតាំងពីព្រលឹមរហូតដល់យប់តើក៏ប៉ុន្តែឲ្យតែទ្វារិវិធ័យមិនមែនជាទ្វារិវិធ័យសតតថាណាសតតែសេចក្តីរីករាយនន្តិនឹងឯងទៅចូលទៅសែតនៅអារម្មណ៍របស់វិញញាណហើយកាលណាវិសុវិកាលណាវិមានសេចក្តីរីករាយចូលទៅសែតហើយដូច្នោះវាអាចតាំងនៅបានដែរចម្រើនបានដែរដោះដាលដែរធំទលំទលាយដែរធំទលំទលាយនឹងព្រះអង្គទ្រង់សម្ដែងអញ្ចឹងព្រះអង្គទ្រង់សម្ដែងវុទ្ធិងវិរុលហង្សវិបលឡានអបច្ចយៈរមែងចូលទៅធ្វើនៅសេចក្តីចំចម្រើដោះដាលធំទលំទូលាឃើញទេអានឹងចំពោះនិយាយតែវិញ្ញាណជាមួយនឹងរូបយល់លេងចាអានឹងនិយាយវិញ្ញាណចំពោះនឹងរូបអញ្ចឹងវិញ្ញាណមានរូបជាការប្រកាន់មមកាលថិតនៅក៏រមែងថិតនៅបានមានរូបជាអារម្មណ៍មានរូបជាទីតាំងមានសេចក្តីរីករាយជាកិរិយាចូលទៅសែកហើយក៏កប់3ចំរើដោះដាលធំទលំទលាយឡើងអានឹងចាអានឹងចំពោះវិញ្ញាណជាមួយនឹងរូបក៏ប៉ុន្តែក្នុងខណ្ឌ5មានតែវិញ្ញាណជាមួយនឹងរូបថាអត់ទេមានវេទនាដែរអញ្ចឹងវិញ្ញាណមានវេទនាជាការប្រកាន់មកដែរមានឃើញទេមានវេទនាជាការប្រកាន់មកឃើញទេដោយសារមានវេទនានឹងឯងដូច្នោះការប្រកាន់នៅក្នុងវេទនានឹងឯងក៏មានកាលណាមានវេទនាជាការប្រកាន់ហើយមុំហើយនឹងហើយអញ្ចឹងបើតាំងនៅបានដែរបានដូចដីចឹងបើយើងយកពូជទៅដាក់នៅក្នុងដីតើដីនឹងឯងតើពូជនឹងវាលំមានលំនឹងហើយឬនៅវាមានលំនឹងកាលណាវាមានលំនឹងទេអញ្ចឹងវាអាចចេញឬក្តាប់នៅដីនឹងជាប់ឬក៏មិនជាប់ជាប់អញ្ចឹងបានជាព្រះអង្គសំដែងហ្នឹងណាបតិដ្ឋังបតិដ្ឋាយៈបតិដ្ឋាយៈកាលនឹងតាំងនៅក៏រមែងតាំងនៅបានដែលវាតាំងនៅបានដោយសារមានអីដោយសារមានវេទនីជាការប្រកាន់ណាជាការប្រកាន់ឃើញទេដូចជាពូជវាមានដីនឹងឯងជាការប្រកាន់មកអញ្ចឹងវាអាចតាំងនៅបានកាលណាវាតាំងនៅបាន
អាស័យដោយវេទនាអញ្ចឹងវាទាញយកវេទនានឹងមកជាអារម្មណ៍បានឬក៏អត់មានវេទនាជាទីតាំងឬក៏អត់ដោយសារមានវេទនាជាអារម្មណ៍អញ្ចឹងសេចក្តីរីករាយដោយយើងជាអ្នកមិនប្រយ័ត្នអាសេចក្តីរីករាយនឹងមានកិរិយាចូលទៅសេពឬក៏អត់ឃើញទេវាទៅចូលទៅសេពនៅក្នុងវេទនេះវាចូលទៅសេពក្នុងវេទនេះបើសិនជាអត់មានសតិប្បដ្ឋានជាប្រកដីក្នុងជីវិតទេយើងរត់មិនរួចទេយើងរត់មិនរួចអាយើងរត់មិនរួចអាសេចក្តីរីករាយហ្នឹងអានន្តិហ្នឹងវាត្រូវតែវាស្ទុះចូលទៅសេពវេទនេះកាលណាវិញ្ញាណនឹងឯងមានវេទនាជាការប្រកាន់កាលណាវាមានរូបជាប្រកាន់អញ្ចឹងអាសេចក្តីរីករាយនន្តិនឹងវាចូលទៅសេពនៅរូបនឹងឯងយល់ទេអញ្ចឹងវាចូលទៅសេពដើម្បីអីដើម្បីចំរើនដើម្បីដោះដាល់ដើម្បីលូតលាស់ឃើញទេនេះដែលយើងត្រូវអរតនាប្រអស់របស់ព្រះអង្គមកពិចារណាឲ្យបានដឹងតើសពថ្ងៃហ្នឹងតើយើងបំផ្លាញពូជឬយើងបណ្ដោះពូជអាហ្នឹងដែលយើងត្រូវគិតយើងជាអ្នកមួយថ្ងៃយើងបណ្ដោះពូជឬក៏យើងបំផ្លាញពូជអាហ្នឹងអញ្ចឹងដល់តែយើងអត់ដឹងយើងបណ្ដោះពូជសោះហើយយើងប្រាប់គេថាយើងអ្នកបំផ្លាញគាត់ទេតាមពិតយើងបណ្ដោះពូជយើងបដោះពូជសោះហើយយើងទៅប្រាប់គេថាខ្ញុំបំផ្លាញពូជដល់អញ្ចឹងទៅអ្នកដែលគ្នាមិនដឹងនឹងចេះតែធ្វើតាមទៅទៅហើយធ្វើតាមទៅរួចខ្លួនដែរអត់រួចខ្លួនមកពីយើងប្រាប់គេខុសយើងប្រាប់គេខុសអញ្ចឹងទឹះដៅវិញអញ្ចឹងដែលព្រះអង្គទូលសម្ដែងថានាមនិងរូបរលត់ឥតមានសេសសល់នៅក្នុងព្រះនិព្វានព្រោះការរលត់ទៅនៃវិញយើងត្រូវឲ្យដឹងថាវិញ្ញាណវារលត់ដោយសារអីបានយើងលើកយកវិញ្ញាណហ្នឹងមកឆ្លិចឆ្លីវិនិច្ឆ័យទាំងអស់គ្នាទៅតាមព្រះពុទ្ធដេកាយល់ឡើងចឹងហើយវិញ្ញាណហ្នឹងមានតែរូបហើយនឹងវេទនាតែប៉ុណ្ណឹងមានអីទៀតមានសញ្ញាដូចគ្នាអញ្ចឹងវិញ្ញាណមានសញ្ញាជាការប្រកាន់មកកាលណាប្រកាន់មកបានហើយកាលបើតាំងផិតនៅក៏រមែងផិតនៅបានមែនហ្នឹងកាលណាវាតាំងមកនៅក្នុងសញ្ញាហើយអញ្ចឹងសញ្ញាអាចជាអារម្មណ៍របស់វិញ្ញាណបានឬអត់អាចបានជាទីតាំងនៃវិញវិញ្ញាណកាលណាទីតាំងនៃវិញ្ញាណបានហើយដូច្នោះអាសេចក្តីរីករាយគឺនន្តិក៏រមែងមានការចូលទៅអីចូលទៅសេពនៅសញ្ញាហ្នឹងឯងឃើញទេការចងចាំនឹងឯងសប្បាយជាមួយនេះចងចាំនេះចងចាំនោះដូចជាកើតក្រិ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 នៅក្នុងទ្វារវិថៃរហូតដល់វាចូលទៅសែបហើយវាបានសោយហើយវាបានសែបហើយវាបានស៊ីហើយដូចជាវាចម្រើនក៏វាថយវាត្រូវចម្រើនវាដោះដាលទេវាត្រូវដោះដាលវាត្រូវធំធាត់កើតឡើងតែម្ដងអាស្រ័យដោយសារមានសញ្ញានឹងឯងជាការប្រកាន់យល់ឡើងចឹងអានឹងចឹងហើយចំពោះវិញ្ញាណវាមានតែរូបមានវេទនាមានសញ្ញាប៉ុណ្ណឹងហ៎មានអីទៀតមានសង្ខារឃើញទេអញ្ចឹងសរុបសេចក្តីមកយើងទាយថាតើវិញ្ញាណនឹងជាពូជ
ស្អីដែលជាដីវិញ្ញាណជាពូជតើស្អីដែលជាដីអះឡោះនឹងនេះចឹងឃើញទេវិញ្ញាណមានពូជជាការប្រកាន់វិញ្ញាណមានរូបជាការប្រកាន់អារូបនឹងគឺដីវិញ្ញាណមានវេទនាជាការប្រកាន់អានឹងអវេទនាជាដីវិញ្ញាណមានសញ្ញាជាការប្រកាន់សញ្ញាជាដីវិញ្ញាណមានការអមមានសង្ខារជាការប្រកាន់មកអញ្ចឹងអាសង្ខារនឹងគឺជាដីយល់លេងចាគឺជាដីហើយកាលណាវានៅមុំហើយវាតាំងនៅបានអញ្ចឹងវាត្រូវទាញរូបទាញវេទនាសញ្ញាសង្ខារមកជាអារម្មណ៍អារម្មណ៍នឹងឯងដែលជាដីនោះឃើញទេយល់លេងចាអារម្មណ៍នឹងឯងដែលជាដីនោះនោះតន់ទេខ្ញុំលើកប៉ុណ្ណឹងស្រាប់ខ្ញុំតន់ដែរតន់អញ្ចឹងទៅទៀតណាកាលណាវាមានការចម្រើនដូចដែលព្រះអង្គទ្រង់សម្ដែងអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងជាបដិបៈមកវិញព្រះអង្គសម្ដែងជាបដិបៈមិញយើងលើកអំពីការយើងលើកអំពីការចម្រើនរបស់វិញញៀនការដោះដាលរបស់វិញ្ញាណអាស្រ័យដោយសារអីអីព្រះអង្គទ្រង់សម្ដែងប្រាប់អញ្ចឹងឥឡូវបានព្រះអង្គទ្រង់សម្ដែងមនីលភិក្ខុទាំងឡាយបើមានបុគ្គលណាមួយបាននិយាយថាបាននិយាយថាម៉េចបាននិយាយថាបើសិនជាវាចាក់នៅរូបហើយវាចាក់នៅវេទនាហើយបានន័យថារូបក៏អត់មានវេទនាក៏អត់មានវាចាក់នៅសញ្ញាហើយវាចាក់នៅសង្ខារហើយបុគ្គលនឹងឯងនៅតែគង់តែដឹងអំពីរឿងនេះអំពីរឿងនោះអំពីរឿងនេះដោយវិញ្ញាណនឹងបានដែរឬក៏អត់ណាវិញ្ញាណនឹងតែអាចដឹងបានទេបើសិនជាវារូបវេទនាសញ្ញាសង្ខារអស់ហើយតើវិញ្ញាណនឹងអាចដឹងអីបានដែរអត់បានស្ដាប់បាននេះចានេះព្រះអង្គទ្រង់បង្ហាញអំពីនិរោធព្រះអង្គសំដែងអំពីនិរោធរបស់វិញវិញ្ញាណយល់លេងចាដូច្នោះយើងត្រូវក្តាប់សេចក្តីនឹងឯងថាអញ្ចឹងវិញ្ញាណនេះរលត់ទៅមិនមានប្រកមិនមានរូបវេទនាសញ្ញាសង្ខារដែលជាដីដើម្បីនឹងតាំងមុំវាអត់មានស្អីតម្កល់តាំងមុំឃើញទេចាស្ដាប់ខ្ញុំតាន់តែកន្លែងណាដូចជាវាអត់មានស្អីដើម្បីតាំងមុំបានព្រោះវាអត់មានដីវាដូចជាពូចឹងបើអត់មានដីទេយើងដាក់យើងអាចបណ្ដោះទៅដោះអីកើតដែរអត់ទេមកវាអត់មានទីតាំងវាអត់មានកន្លែងដើម្បីតាំងមុំបានអញ្ចឹងវាមិនអាចដោះបានទេវិញ្ញាណក៏ដូចគ្នាគឺយើងត្រូវឲ្យដឹងតាមដែលព្រះអង្គណែនាំយើងឲ្យឃើញថាវារលត់ទៅបានវាមិនមានទៅបានអាស្រ័យដោយអត់គ្រឿងទីតាំងតម្កល់មកណែតម្កល់មកគឺរូបវេទនាសញ្ញាសង្ខារដល់តែព្រះអង្គទ្រង់សំដែងអំពីនិរោធនៃវិញ្ញាណហ្នឹងហើយបានព្រះអង្គចាប់សំដែងហ่ะ
មនាលវិខុទាំងឡាយកាលបើបុគ្គលលះបង់នៅសេចក្តីត្រេកអរនៅក្នុងរូបនៅក្នុងរូបធាតុបានហើយឃើញទេបងបងសំដែងអញ្ចឹងវិញអាពីព្រោះអីវាព្រោះអាការរលត់ទៅនឹងវិញ្ញាណវាតាក់ទងជាមួយនឹងការលះបង់វាមិនមែនតាក់ទងនឹងរឿងដែលយើងសូមទេវាលះវាតាក់ទងជាមួយនឹងការប្រតិបត្តិដើម្បីលះបង់យល់ទេចាអញ្ចឹងបានជាព្រះអង្គសំដែងអំពីរឿងការលះបង់ក្រោយអំពីការដែលព្រះអង្គបង្ហាញអំពីការរលត់ទៅនៃវិញវិញ្ញាណអញ្ចឹងលះបង់អីបានព្រះអង្គទៅសំដែងថាមនាភិក្ខុទាំងឡាយកាលបើភិក្ខុបានលះបង់នៅសេចក្តីត្រេកអរបានហើយក្នុងរូបធាតុភិក្ខុបានលះបង់បានហើយនៅក្នុងវេទនាធាតុសញ្ញាធាតុក្នុងសង្ខារធាតុក្នុងវិញ្ញាណធាតុលះបង់អីលះបង់នៅសេចក្តីត្រេកអរឆន្ទរៈគេអញ្ចឹងបានអានឹងឯងដូចជាទងដើមរបស់ចង្កោស្វាយល់លេងចាដូច្នេះដែលព្រះអង្គសំដែងបហានៈនេះព្រះអង្គសំដែងបហានៈនៅក្នុងណានៅក្នុងអកុសលឬនៅក្នុងកុសលហើយព្រះអង្គបង្ហាញបហានៈនៅក្នុងកុសលណានៅក្នុងកុសលណាគឺព្រះអង្គបង្ហាញនៅក្នុងកុសលដែលមានវិបស្សនាព្រមទៅដោយមេគឺព្រះអង្គសំដែងនៅក្នុងកុសលនោះទេមិនមកយកកុសលឯណាតែប្តីតបដាស់មកបានទេគឺក៏ព្រះអង្គសំដែងអំពីការលះបង់នេះដោយកុសលដែលមានវិបស្សនាព្រមទៅដោយមេគឺមាននេះតែកុសលណាគឺជាកុសលដែលមានទិសដៅទៅរកអរិយមេអត់មានទៅរកភពទេណាបងប្អូនចាទៅរកអរិយមេទៅរកព្រះនិព្វានព្រះនិព្វានស្រាប់ខ្ញុំយល់ដែរខ្ញុំពយល់ដែរស្រាប់តន់ដែរគឺបានសេចក្តីថាដែលព្រះអង្គសំដែងថាលះបង់នៅសេចក្តីត្រេកអរនៅក្នុងរូបធាតុលះបង់នៅសេចក្តីត្រេកអរនៅក្នុងវេទនាធាតុលះបង់នៅសេចក្តីត្រេកអរនៅក្នុងសញ្ញាធាតុលះបង់នៅសេចក្តីត្រេកអរនៅក្នុងសង្ខារធាតុលះបង់នៅសេចក្តីត្រេកអរក្នុងវិញ្ញាណធាតុការលះបង់នេះគឺការលះបង់ទៅដោយកុសលហើយកុសលដែលលះបង់នឹងមិនចេះតែកុសលយើងចេះតែថានោះទេគឺជាកុសលដែលជាវិបស្សនាព្រមទៅដោយមេគឺជាកុសលដែលប្រព្រឹត្តទៅកាន់អរិយមេដែលមានទិសដៅគឺព្រះនិព្វានយើងត្រូវបញ្ជាក់ឲ្យគេអ្នកស្ដាប់នឹងឲ្យវាច្បាស់ទៀតយើងត្រូវបញ្ជាក់ពីរឿងបដិបត្តិនឹងឲ្យគេអ្នកស្ដាប់ឲ្យគេស្ដាប់យល់ឲ្យបានល្អថាឲ្យត្រូវទៅតាមទិសដៅរបស់ព្រះអង្គផងណាតោះអញ្ចឹងបើប្រសិនតែអត់មានកុសលនៃវិបស្សនាដើម្បីនឹងមគ្គនឹងទេតើលះបង់ដែរគឺអត់អាចលះបង់អីបានទេពីគឺបហាណតតិង្គបហាណគឺតតិង្គបហាណនៅក្នុងវិបស្សនាដែលមាននាមរូបបរិឆេទញ្ញាណនឹងដាក់ជាដើមនឹងឯងតាយល់លេងចៅនឹងអញ្ចឹងយល់បានតាយល់តន់នេះខ្ញុំទៅយល់មកនឹងតន់ណាគឺនេះមាននិរោធតែក៏ប៉ុន្តែព្រះអង្គបង្ហាញអំពីនិរោធព្រះអង្គបង្ហាញដោយធម្មទេសនា
បង្ហាញអំពីដោយសារធម្មទេសនាក៏ប៉ុន្តែដែលនិរោធទៅបានបើអត់មានការបដិបត្តិទេនិរោធនឹងរលត់ដែរមិនអញ្ចឹងនឹងឯងបាននិយាយថាបហាណៈហ្នឹងយល់ទៅគុណម្ចាស់ហ្នឹងមិនឃើញតាយាយទេបានទៅរហូតដល់បាននិរោធហើយគេយល់ហើយទេនឹងហើយគុណម្ចាស់ស្ដាប់បានហើយគាត់តែលោកតាលោកយាយក៏លោកនៅអញ្ចឹងណាបានជារតនាមកថាព្រះអង្គសំដែងអញ្ចឹងអញ្ចឹងណាគុណម្ចាស់ណាហ្នឹងណាចាំមើលបន្តិចទៀតគុណម្ចាស់ស្ដាប់បានពីព្រោះទិសដៅគឺដើម្បីរំលត់វិញវិញ្ញាណទិសដៅគឺបំផ្លាញពូជឬដែលយើងពយល់គ្នានេះគឺថាធ្វើម៉េចឲ្យពូជនឹងឯងខូចយល់ទេចឹងកុំឲ្យដោះហើយកុំឲ្យដោះគឺវាតេតងជាមួយនឹងដីហើយនឹងតេតងជាមួយនឹងទឹកតែព្រះអង្គសំដែងអំពីការដែលតេតងនឹងដីនឹងទឹកនឹងយ៉ាងម៉េចបានជាវិញ្ញាណនឹងឯងរលត់អានេះយើងចង់និយាយគ្នាអញ្ចឹងនាំគ្នាមកនិយាយអញ្ចឹងយល់ទេចឹងអញ្ចឹងបានវាមានការលះបង់ដែរហើយលះបង់អីកណ្ណាលះបង់រូបត្រូវលះបង់នៅឆន្ទរិកៈក្នុងរូបបានវាឈ្មោះថាលះបង់រូបនេះប្រដេប្រទានបំផ្លាញដីឯនេះយល់ទេចឹងបំផ្លាញដីឯនេះមិនបំផ្លាញទឹកទេហ្នឹងបំផ្លាញដីឯដោយសារលះបង់នៅទឹកយល់ទេចឹងហ្នឹងដូច្នោះកាលណាលះបង់នៅដីត្រូវលះបង់ឆន្ទរិកៈយល់ទេចឹងដើម្បីលះបង់ភ្នែកទៅយ៉ាងម៉េចមែនយកកបិតឈៀលភ្នែកចោលទេនៅក្នុងភ្នែកមែនចឹងលះបង់រូបារម្មណ៍ទៅលះបង់អីឆន្ទរិកៈនៅក្នុងរូបារម្មណ៍អានេះគឺរូបមន្តដើមរូបមន្តហ្នឹងគឺរូបមន្តដើមគឺយើងចាំឲ្យជាប់អញ្ចឹងតើដើម្បីលះបង់កូនលះបង់នៃឆន្ទរិកៈក្នុងណែងណែងបាទបាទត្រូវលះបង់ឆន្ទរិកៈនៅក្នុងកូនមិនមែនលះបង់កូនមកអាស្រមទេយល់ទេចឹងអានេះគឺយើងចង់សំអញ្ចឹងគឺលះបង់ឆន្ទរិកៈនៅក្នុងកូនបានវាអាចដាច់អំពីកូនបានយល់លេងចឹងហ្នឹងហើយតទៅទៀតណាឥឡូវលះបង់ឆន្ទរិកៈនៅក្នុងរូបវេទនាយើងថារូបធាតវេទនាធាតសញ្ញាធាតសង្ខារធាតនិងវិញ្ញាណតិទ្វេទាំង6ដែរទ្វេទាំង6យល់ទេចាបានព្រះអង្គទូលសម្ដែងតទៅទៀតថាព្រោះនេះព្រះអង្គសម្ដែងលទ្ធផលព្រោះការលះបង់នៅសេចក្តីត្រេកអរព្រោះការលះបង់នៅសេចក្តីត្រេកអរនៅក្នុងរូបធាតវេទនាធាតសញ្ញាធាតសង្ខារធាតវិញ្ញាណធាតអារម្មណ៍រមែងដាច់ឃើញទេអារម្មណ៍រមែងដាច់
ទីពឹងរបស់វិញ្ញាណគឺមិនមែនឃើញទេឃើញឃើញឃើញនេះពាក្យហ្នឹងគឺសំខាន់ណាស់ណាណាដោយសារលះបង់នៅឆន្ទរគៈដូច្នោះឆន្ទរគៈធ្វើឲ្យវិញ្ញាណដាច់អំពីអារម្មណ៍ឃើញទេកាលណាវិញ្ញាណដាច់អំពីអារម្មណ៍ហើយតើវិញ្ញាណមានទីពឹងដែរឬអត់ឃើញទេវិញ្ញាណអត់មានទីពឹងតើតើណាហ្នឹងកាលណាវិញ្ញាណមិនមានទីពឹងទេតើផប់ស្រឡះឬក៏អត់អញ្ចឹងបានជានៅក្នុងប្រស័យរបស់បងសំដែងថាចិត្តនឹងរមែងផប់ស្រឡះផប់ស្រឡះនឹងមកពីអីមកអំពីដាច់ចេញអំពីអារម្មណ៍ហេតុអីបានជាដាច់អំពីអារម្មណ៍អារម្មណ៍ដាច់អំពីវិញ្ញាណមកអំពីលះបង់នៅឆន្ទរៈគេឃើញទេបដិបត្តិរបស់ព្រះអង្គគឺអញ្ចឹងមកពីលះបង់នៅឆន្ទរៈគេបើអត់មានការលះបង់នៅឆន្ទរៈគេទេអារម្មណ៍អត់អាចដាច់បានទេកាលណាអារម្មណ៍អត់ដាច់បានទេអញ្ចឹងដីនៅតែមានដែរដីនៅតែមានយល់ទេអញ្ចឹងអញ្ចឹងបានសេចក្តីថាដីក៏អត់មានទឹកក៏អត់លះបង់ដីសើដោយការលះបង់ទឹកឃើញទេព្រោះទឹកជាតនតណ្ហាលះបង់នៅសេចក្តីត្រេកអរនៅក្នុងរូបដែលជាដីអញ្ចឹងវាលះបង់វាលះបង់ទាំងទឹកវាលះបង់ទាំងដីអញ្ចឹងត្រូវតែវិញ្ញាណត្រូវតែដាច់អំពីអារម្មណ៍អញ្ចឹងវិញ្ញាណមិនមាននៅទីទីពឹងអត់មានអ្វីដែលជាទីតាំងនៃវិញ្ញាណការដែលវិញ្ញាណមិនមានអ្វីជាទីតាំងនឹងឯងបានយើងពោលថារមែងផុតស្រឡះឃើញទេរមែងផុតស្រឡះនេះឯងដែលយើងត្រូវនិយាយអំពីរឿងការដែលទឹះដៅទៅកាន់ព្រះនិព្វានគឺអញ្ចឹងទៅកាន់ព្រះនិព្វានគឺអញ្ចឹងកាលណាវិញ្ញាណផុតស្រឡះហើយតទៅទៀតណាកាលណាវិញ្ញាណផុតស្រឡះហើយដូច្នោះចិត្តនឹងតម្កល់នឹងដែរឬក៏អត់នឹងអត់ទៅណាទេលែងទៅរវល់ជាមួយនឹងរូបជាមួយនឹងវេទនាសញ្ញាសង្ខារស្អីស្អីលែងរវល់ពីដើមចេះតែហក់ទៅរូបទៅរវេទនាដើមបីខ្សែសោយដល់តែដាច់ទៅនៅនឹងផប់ស្រឡះនឹងថ្កល់អញ្ចឹងឯងតែម្ដងយល់ទេអញ្ចឹងកាលណាចិត្តរបស់យើងនឹងហើយដូច្នោះព្រះអង្គទ្រង់សម្ដែងថាសេចក្តីត្រេកអរក៏កើតឡើងអញ្ចឹងបានជាព្រះអរហន្តទាំងឡាយដែលអស់នៅកិលេសហើយលោកចិត្តរបស់លោកមានសេចក្តីត្រេកអរដោយធម្មបៃបៃតិអត់មានត្រេកអរទៅដោយតណ្ហាអីទេដោយធម្មបៃតិត្រង់ដែលវិញ្ញាណផុតស្រឡះនេះឯងកាលណាត្រេកអរហើយដូចជាតក់ស្លុតដែរឃើញទេអញ្ចឹងបានជាអធិមុតតធេរៈចោលយកកបិតមកយកមកកាប់លោកចោលវាអស្ចារ្យថាអ្នកដតីយក្រន់តលឺសលេងយើងសឡុតនោះមុខវាឡើងស្លាំងអស់ហើយក៏ប៉ុន្តែប្រធេរៈនេះ
យាដាវរហូតដល់ហើយនៅតែញញប្រតិមុខរបស់លោកនៅតែញញឹមប្រឹងទៅរហូតអញ្ចឹងទេមកអំពីអីមកអំពីចិត្តរបស់លោកនឹងកណាចិត្តរបស់លោកនឹងចិត្តរបស់លោកត្រេកអសន្តុសិតាំងនឹងគឺចិត្តនឹងត្រេកអកណាចិត្តត្រេកអដូច្នោះតក់ស្លុតដែរកណាមិនតក់ស្លុតទេយ៉ាងម៉េចគឺវិញ្ញាណនឹងឯងត្រូវតែបរិនិព្វានដោយខ្លួនឯងត្រូវតែបរិនិព្វានដោយខ្លួនឯងអញ្ចឹងមានបដិសន្ធិដែរអត់មានចឹងនៅពេលនឹងឯងនេះឯងដែលផុតជាតិផុតអត្តភាពអីទាំងអស់ដែរនឹងរូបមន្តដែលព្រះអង្គសម្ដែងអំពីវិញ្ញាណដែលត្រូវរលត់នៅក្នុងបរិនិព្វានហ្នឹងគឺអញ្ចឹងគឺដោយការលះបង់អាស្រ័យទៅដោយអរិយមគ្គប្រកបដោយអង្គ8ប្រការណាឃើញទេហើយយើងដែលវាអត់តន់វិញ្ញាណរបស់យើងដែលនៅមានដីដើម្បីតាំងមាំយីណាបើមានរឿងរ៉ាវអីតក់ស្លុតដែរតក់ស្លុតណាមកពីអីមកវិញមានដីមានទឹកនឹងឯងតាំងនៅក៏ប៉ុន្តែដល់តែអត់មានដីមានទឹកអញ្ចឹងទៅវិញ្ញាណនឹងឯងវាផុតស្លាប់អញ្ចឹងតែម្ដងដល់ផុតស្លាប់វាមានត្រឹមតែសេចក្តីរីករាយកាលណាចិត្តរបស់លោករីករាយហើយមិនមានសេចក្តីតក់ស្លុតកាលណាមិនមានសេចក្តីតក់ស្លុតត្រូវតែបរិនិព្វានដោយខ្លួនឯងអ្នកណាដែលបរិនិព្វាននោះអ្នកណាដែលបរិនិព្វានខ្លួនឯងនោះល្អគឺវិញគឺវិញ្ញាណគឺលែងកើតបរិនិព្វានគឺលែងវាអត់លែងត្រឡប់មកតទៅទៅទៀតដូច្នេះមានបញ្ញត្តិថាជាអីទៀតដែរអត់គឺជាប់តែម្ដងយល់បានតែខ្ញុំវាយល់នឹងយល់បានដែរនឹងអញ្ចឹងសេចក្តីវាប៉ុណ្ណឹងនឹងសូមអនុមោទនីខ្ញុំប្រករណាសូមអ្នកមកសក្ការជំពោះព្រះដ៏មានព្រះភិក្ខុព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយគោរពស្មើដល់ជីវិតសពសពកាហើយនឹងសូមថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គដែលមានប្រតិខិតខំណាស់និមន្តមកសិក្សាឥឡូវគង់នៅក្នុងសាលារៀនសតិប្បដ្ឋានឬក៏ក្នុងឧបចារៈនៃសាលាក្តីដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយនឹងសូមគោរពចំពោះលោកគ្រូជាម្ចាស់របស់ខ្ញុំសូមគោរពចំពោះលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ដែលមានសមាធិរួមគ្នា
ធ្វើជាធម្មទានឲ្យប្រព្រឹត្តទៅនៅក្នុងសាលារៀនសតបដ្ឋាននេះអស់កាលនៃឆ្នាំដ៏យ៉ាងច្រើនរហូតមកដល់សប្តាហ៍ថ្ងៃនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏យ៉ាងក្រៃលែងបន្តអំពីសិក្ខាដីនមស្ការដោយសិក្ខាដីសង្ខេបត្រឹមប៉ុណ្ណេះខ្ញុំប្រកាសណាខ្ញុំបាទសូមអរតនីនិមន្តព្រះគុណម្ចាស់គ្រប់ព្រះអង្គសូមអញ្ជើញលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអយើងបន្តទៅទៀតនៅក្នុងព្រះអភិធម្មនេះសូមអរតនីនិមន្តហើយនឹងសូមអញ្ជើញបាទយើងនៅសិក្សាបន្តទៅទៀតនៅក្នុងរឿងរ៉ាវទាំងឡាយដ៏យ៉ាងអាកំបាំងនៃព្រះនិព្វានដែលព្រះអង្គទ្រង់បានប្រសំដែរហើយព្រះនិព្វាននេះបើយើងមិនយល់ឲ្យបានច្បាស់ទេយើងមិនបានស៊ីជម្រៅនៅអត្ថនៃព្រះនិព្វានដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងទេការពិពណ៌នារបស់យើងគឺត្រូវតែភ្លៀងផ្លត់សូមបីតែយើងទៅសេនៅអវ័យក៏ដោយក៏អាចភ្លៀងផ្លត់មកអំពីយើងមិនច្បាស់លាស់នៅក្នុងរឿងព្រះនិព្វាននេះឯងហើយសូមបីតែយើងបដិបត្តិក៏បដិបត្តិមិនត្រូវដែរប្រសិនបើយើងមិនយកចិត្តទុកដាក់ចំពោះព្រះនិព្វានដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងណាពីព្រោះទិសដៅរបស់ព្រះអង្គអាស្រ័យទៅដោយធម្មានុធម្មបដិបត្តិកើបដិបត្តិទៅទល់នឹងអីទៅបដិបត្តិទៅទល់នឹងអីគឺយើងត្រូវបដិបត្តិឲ្យបានដំណើរទៅទល់នឹងព្រះនិព្វានអញ្ចឹងបានជាព្រះអង្គទ្រង់សម្ដែងថាព្រះនិព្វាននេះគឺជាបរិយោសានគឺការបដិបត្តិដែលត្រូវទាំងបំបាលមានវាត្រូវបញ្ជប់នៅក្នុងព្រះនិព្វានអញ្ចឹងបើសិនជាយើងមិនដឹងមិនយល់អំពីរឿងព្រះនិព្វានឲ្យពិតប្រាកដទេយើងបដិបត្តិទៅទល់អីបើយើងបដិបត្តិមិនត្រូវមិនបានយល់នៅព្រះនិព្វានទេតើយើងបដិបត្តិទៅទល់នឹងអីល្អទៅទល់ជាមួយនឹងតុទៅទល់ជាមួយនឹងភោគ
ទៅទល់ជាមួយនឹងខានទៅទល់ជាមួយនឹងជំរំរបស់មេដែលមិនមានទីបំបំផុតចឹងបានជាយើងសិក្សានៅក្នុងព្រះពុទ្ធសាសនាយើងត្រូវខំប្រឹងយល់អំពីរឿងព្រះនិព្វានឲ្យបានច្បាស់លាស់បើយើងមិនយល់ទិសដៅគោលចំណុចនៃព្រះនិព្វានទេប្រកបជាធ្លាក់នៅក្នុងលៀបប្រកបជាងប់ជ្រប់នៅក្នុងសក្ការៈគេឈ្មោះសេចក្តីសរសើរប្រកបជាលិចចូលក្នុងនឹងណានឹងបើសិនជាគ្មានដំណើរទៅកាន់ព្រះនិព្វានទេនោះហើយយើងបានសិក្សាទៅយើងឃើញនៅក្នុងដែលយើងទើបទៅសេណាន ៅក្នុងគេវត្តដាក់សោតណាដែលយើងបានអរតនីគ្នាមកណាគឺយើងឃើញព្រះដ៏មានព្រះភិយព្រះអង្គទ្រង់ដោះស្រាយនៅបញ្ហាកម្មរបស់ភិក្ខុមួយអង្គដែលសាកសួរអំពីរឿងការរលត់ការរលត់នៅមហាភូតរូបទាំង4មានបថវីអបោតេជោវាយោរលត់មិនមានសេសសល់នៅក្នុងទីណាហើយព្រះអត្ថកថាលោកវិជាថាមហាភូតរូបទាំង4ដែលវិខុសួរនឹងឯងគឺសំដៅយកមហាភូតរូប4ដែលជាលោកនេះដែលជាអនុបាទិនកៈរូបនឹងវិញ្ញាណដែលឈ្មោះថាអនុបាទិនកៈដែរទេលោកអ្នកដែលរៀនអភិធម្មតើវិញ្ញាណជាអាចជាអនុបាទិនកៈដែរទេវេទនាសញ្ញាសង្ខារតើអាចជាអនុបាទិនកៈដែរទេអនុបាទិនកៈធម៌ដែរទេឬក៏អនុបាទិនកៈនឹងមានតែភ្នំមានតែស្ទឹងមានតែផែនដីមានតែចក្រវាឡតែចំពោះវេទនាសញ្ញាសង្ខារវិញ្ញាណជាខណ្ឌអីនឹងយើងចាំយកទៅគិតខ្លួនឯងតើចំពោះសំណួររបស់ភិក្ខុដែលបានសួរព្រះដ៏មានព្រះភិយគឺសំដៅយក
រូបដែលជាមហាភូតរូប4ហើយនិងឧបាទេយរូបដែលមិនកើតអំពីកម្មចឹងរូបទាំងអស់ហ្នឹងហៅថាអនុបាទិនកៈរូបមិនមែនជារូបដែលតតែងអំពីកម្មទេហ្នឹងចុះបើមានគេសាកសួរថាចំពោះរូបវាជាអនុបាទិនកៈចឹងវេទនាសញ្ញាសង្ខារវិញ្ញាណអាចជាអនុបនិកធម៌បានដែរឬអត់នឹងយើងឃើញព្រះដ៏មានព្រះភិក្ខុក៏ព្រះអង្គទ្រង់កែសម្រួលនៅសំណួររបស់ភិក្ខុនឹងគឺថាមិនត្រូវសួរអញ្ចឹងទេគឺត្រូវសួរថាមហាភូតរូបទាំង4នេះមិនតាំងនៅក្នុងទីណាហើយឧបាទេយរូបដែលមានសន្តានយ៉ាងម៉េចយ៉ាងម៉េចណាវែងខ្លីល្អក្រក់អីឯនោះតើរលត់ទៅក្នុងទីទីណានាមហើយនឹងរូបរលត់មិនមានសេសសល់នៅក្នុងទីទីណាណាដូច្នោះនេះចូលទៅក្នុងបដិទទារបស់ព្រះអង្គដែរទេដែលព្រះអង្គលើកជាបញ្ហាមកត្រូវចូលទៅក្នុងបដិទទារបស់ព្រះអង្គដែរទេត្រូវចូលមែនទេត្រូវចូលបដិបត្តិត្រូវចូលទៅក្នុងវិហារធម៌របស់ព្រះសម្មាសម្ពុទ្ធហើយព្រះអង្គដែលព្រះអង្គបានត្រាស់ដឹងមកដើម្បីប្រាប់កលែងនឹងឯងឯត្រង់រឿងភពឯនោះនឹងទោះជាព្រះអង្គមិនបានប្រាប់ក៏យើងចេះតែធ្វើបានណាមែនទេយើងអាចឲ្យទានបានដែរហ្នឹងណាមិនចាំតែយើងទេសត្វក៏គេអាចធ្វើបានដែរណាឯត្រង់រឿងភពសូម្បីតែសត្វក៏វាអាចធ្វើសុគតិភពបានដែរណាហើយយើងអាចសមាទានសិលបានដែរទេបាទយើងអាចធ្វើបានក៏ប៉ុន្តែយើងអាចចម្រើនសតិប្បដ្ឋានបានទេអត់ដឹងធ្វើម៉េចទេហ្នឹងបាននឹងក៏ថាបានក៏តែមិនដឹងធ្វើម៉េចមិនដឹងថាតើសតិប្បដ្ឋាននឹងត្រូវធ្វើយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចអត់ដឹងហ្នឹងហើយក៏ចេះតែមិនដឹងដូចគ្នានឹងក៏ចេះតែជំជុំទៅនាំគ្នាយ៉ាងនេះយ៉ាងនោះចឹងទៅតាមដែលយល់ទៅបានចេះទៅក៏នាំគ្នានិយាយចេះទៅលោតែគិតគូទៅឃើញយល់ចុះវិញក៏នាំគ្នានិយាយចុះទៅវិញទៅនឹងនាំចុះនាំឡើងទៅក៏ជួលក្តារមឈូសទៅណាដូច្នោះអានឹងគឺវាមិនងាយចឹងយល់ទេចឹងហ្នឹងដូច្នោះ
មិនអាចណាមួយអាចដឹកនាំណាមួយទៅបដិបត្តិនោះគឺមិនអាចបានទេណាគឺមិនអាចបានទេសូម្បីតែព្រះសម្មាសម្ពុទ្ធព្រះអង្គនាំសត្វលោកទាំងឡាយទៅបដិបត្តិអានេះបដិបត្តិនឹងត្រូវបដិបត្តិយ៉ាងម៉េចឃើញទេជឹងបានជាវាត្រូវមកស្ដាប់នៅអ្វីដែលព្រះអង្គទ្រង់បានត្រាស់សំសំដែងនឹងឲ្យបានយល់ហើយយើងបានយកទៅវឹកហាត់ដើម្បីបានឃើញបានដឹងដោយខ្លួនដោយខ្លួនឯងធម៌បដិបត្តិហ្នឹងគឺអញ្ចឹងហើយចំពោះរឿងសិលអីហ្នឹងយើងគ្រាន់តែនឹងឲ្យសមាទានអង្គធម៌ទៅថាកុំសម្លាប់សត្វទៅកុំតែឲ្យសត្វណាវាស្លាប់ទៅវាដូចជាសិលកើតឡើងដោយចេតនាដែលវាក្នុងការសំសម្លាប់មានជីវិតឬក៏មានសត្វនឹងមកជាអារម្មណ៍អញ្ចឹងទៅអានឹងយើងអាចធ្វើបានក៏ប៉ុន្តែដល់តែបដិបត្តិដើម្បីឃើញនៅរូបធម៌នឹងនាមធម៌នេះយើងគ្រាន់តែប្រាប់បានដឹងឯងឯត្រង់ដែលខំប្រឹងប្រែងហាត់ពួតលុតដំសម្លឹងយ៉ាងម៉េចគឺនៅលើខ្លួនយើងខំប្រឹងបានទៅយើងមិនខំប្រឹងអត់អញ្ចឹងទៅនឹងនៅលើរៀងខ្លួននឹងបានជាព្រះអង្គចេះតែប្រាប់ថាតថាគតក្រន់តែជាអ្នកប្រាប់ប៉ុណ្ណោះផ្លូវនេះឯងដែលតថាគតបានត្រាស់ដឹងដែលជាផ្លូវកំចាត់បងនៅកូនសប្រាប់ដល់អ្នកទាំងឡាយព្រះអង្គទ្រង់សម្ដែងច្បាស់អញ្ចឹងតែម្ដងនឹងអ្នកទាំងឡាយកិច្ចគឺសេចក្ដីជាយាមដែលជាគ្រឿងដុតកម្ដៅនៅគេលេះគឺអាតាបិណៅណាអាតាបិហ្នឹងអាតាបិនេះព្យាយាមជិះឡានឬក៏ព្យាយាមបដិបត្តិមិនព្យាយាមជិះឡានទេហ្នឹងគឺព្យាយាមបដិបត្តិក្នុងអីទៀតអាតាបិនេះបដិបត្តិនៅក្នុងអីទៀតគឺបដិបត្តិដើម្បីដុតនៅកិលេសនឹងអញ្ចឹងបើអត់មានយកកិលេសមកជាទីតាំងទេវាមិនត្រូវពាក្យអាតបៃនឹងទេហើយកិលេសរបស់យើងមួយថ្ងៃមួយថ្ងៃកើតច្រើនទៀងឬក៏ស្ទេចជាងឬក៏អត់សោះនឹងច្រើនប៉ុណ្ណាក៏យើងអត់ដឹងឃើញទេសូមើយើងរាល់ថ្ងៃយើងដឹងខ្លួនថាកិលេសកើតច្រើនឬក៏តិចណាបានតែចេះតែថាច្រើនក៏តែអត់ស្គាល់កិលេសទេហ្នឹងណាមកពីយើងអត់ស្គាល់កិលេសហ្នឹងបានជាយើងអត់មានភ័យក៏តែបើបង្ហាញពោះវែកវិញភ័យដែរភ័យជាងកិលេសហ្នឹងចឹងគឺខ្លាចពោះវែកជាងកិលេសមកពីអីបានមិនខ្លាចថាមកពីយើងអត់ស្គាល់មកពីយើងអត់ស្គាល់ហើយហេតុអីបានជាអត់ស្គាល់មកពីយើងអត់ដែលបានសំទៅសម្លឹងអាកិលេសនឹងផងហ្នឹង
វារវល់តែចាប់អារម្មណ៍ឃើញទៅទៅចេញជាស្អីជាស្អីយើងទៅពេលឮក៏វាចេញជាស្អីជាស្អីទៅពេលធំក្លិនក៏វាចេញជាស្អីជាស្អីទៅពេលដឹងរស់ក៏វាចេញទៅជាត្រីអាំងអីទៅណោះវាមានតែបានដឹងតន់នៅរូបធម៌និងនាមធម៌ឯណាហ្នឹងឈ្មោះថាយើងគ្មានបដិបត្តិតែម្ដងហ្នឹងដូច្នោះដែលព្រះអង្គទ្រង់សម្ដែងថាផ្លូវនេះឯងដែលតថាគតបានត្រាស់ដឹងប្រាប់ដល់អ្នកទាំងឡាយកប់បីមានសេចក្តីព្យាយាមជាគ្រឿងបិទកម្ដៅនៅកិលេសឃើញទេព្យាយាមហ្នឹងដែលថាអាតបៃដែរហើយពាក្យថាបិទកម្ដៅនៅកិលេសគឺសេចក្តីព្យាយាមហ្នឹងគឺជាព្យាយាមសម្បយុទ្ធជាមួយនឹងធរដែលជាតួបដិបត្តិធរអីដែលជាតួបដិបត្តិពីព្រោះយើងកុំឲ្យថាយើងមានយើងនោះវាតាមពេទ្យវាអត់មានយើងទេតាំងពីណាពីណីមកមិនដែលមានយើងទេគឺវាមានតែសភាវៈរូបធរនិងនាមធរគឺយើងត្រូវធ្វើអញ្ចឹងបានជាខ្ញុំបញ្ជាក់ថ្ងៃមុនខ្ញុំថាណែយើងដែលមករៀនព្រះអភិធម្មនេះទិដ្ឋិវាមិនកើតឡើងចំពោះយើងអ្នករៀនព្រះអភិធម្មនឹងទេវាមិនកើតដូចអ្នកដែលយល់ខុសអីតែម្ដងដូចជានៅសាសនាដទៃអានឹងវាមែនក៏ប៉ុន្តែដល់យើងស្ដាប់នៅធម៌របស់ព្រះអង្គនឹងយើងដឹងហើយរាល់តែថ្ងៃរាល់តែឆ្នាំនឹងវាមិនមែនជាយើងវាមិនមែនជារបស់យើងវាមានតែចិត្តនិងចេតសិកអ្នកដែលគេរៀនព្រះបរិយត្តិធម៌គេដឹងនៅទិដ្ឋិហ្នឹងគេដឹងថាហ្នឹងជាទិដ្ឋិដូច្នោះកាលណាគេដឹងហើយទិដ្ឋិវាមិនសូវកើតទេមកអំពីមានយោនិសោមនេសការៈគឺនៅក្នុងសភាវៈជារូបធម៌នឹងនាមធម៌ដែលប្រព្រឹត្តទៅតាមទ្វារអវិថ័យក្នុងជីវិតប្រចាំថ្ងៃតើណាមានយោនិសោមនេសការៈដាក់ត្រូវហើយទិដ្ឋិវាមិនកើតទេហ្នឹងទិដ្ឋិវាមិនកើតទេទិដ្ឋិដែលវាកើតមានតែចំពោះណាអ្នកណាដែលមាននៅទិដ្ឋិដូចជាមិច្ឆាទិដ្ឋិដូចសាសនាដទៃស្គាល់តែឥឡូវយើងជួបព្រះហើយយើងទាំងបានសិក្សានៅព្រះអភិធម្មយើងយល់អស់ហើយឃើញនៅអីដូច្នោះទិដ្ឋិវាមិនកើតទេឲ្យតែមានយោនិសោមនសិការៈយើងកុំឲ្យបង្កើតតួខ្លួនឲ្យដើម្បីលះតួខ្លួននោះគឺវាមានតែរូបធម៌និងនាមធម៌តែប៉ុណ្្នឹងឯងដែលប្រព្រឹត្តទៅតាមទ្វារវិថ័យណាអានឹងឲ្យបានច្បាស់លាស់អញ្ចឹងហើយព្រះអថកថាលោកបជាច្បាស់អញ្ចឹងតែម្ដងអ្នកដែលមានទិដ្ឋិរមែងស្គាល់រមែងដឹងតែទិដ្ឋិតែប៉ុណ្ណោះក៏ប៉ុន្តែអ្នកដែលដឹងនៅទិដ្ឋិរមែងមិនមាននៅទិដ្ឋិកើតឡើងកាលណាមានយោនិសោមនសិការៈកើតឡើងហើយអ្នកណាបុគ្គលណាថាព្រះរហន្តអនាគាមីបុគ្គលសកតិគីមិបុគ្គលសោតាបណ្ណបុគ្គលហើយនឹងអ្នកដែលចម្រើននៅវិបស្សនាហើយបន្តអំពីអ្នកដែលចម្រើននៅវិបស្សនាគឺអ្នកដែលបានរៀនសូត្រ
នៅគុណធៈធុធុរៈដូចជាយើងរៀនចា៎យើងរៀនដឹងអំពីចិត្តអំពីចេតសិកមករាប់ឆ្នាំមកហើយនិយាយអំពីរូបធម៌និងនាមធម៌យើងនិយាយយល់ហើយទិដ្ឋិវាមិនងាយកើតទេពីព្រោះអីពីព្រោះកាលណាឲ្យតែមានយោនិសាមនសការៈអាការដែលយើងដឹងយើងបានស្ដាប់យើងបានរៀននៅធម៌របស់ព្រះអង្គដូចជាស្ដាប់នៅប្រសូតអីក៏ដោយឬក៏យើងរៀនព្រះវិធម្មក៏ដោយយើងដឹងថាវាអត់មានស្ដាប់អត់មានបុគ្គលទេវាមានតែសភាវៈរូបធម៌ណានាមធម៌ក៏ប៉ុន្តែវានៅតែកើតបានដែរវានៅតែកើតបាននៅពេលដែលយើងមិនធ្វើទុកក្នុងចិត្តឲ្យបានត្រឹមត្រូវអយោនិសោមនសការៈទិដ្ឋិកើតតែម្ដងហ្នឹងនេះក៏តែបើសិនជាយើងរៀនយកចិត្តទុកដាក់ស្ដាប់នៅបរមត្តធម៌អញ្ចឹងវាមិនងាយកើតទេឲ្យតែមានយោនិសោមនសការៈយល់ទេអញ្ចឹងអានឹងអញ្ចឹងដូច្នោះយើងកុំឲ្យលើកយកទូខ្លួនមកឲ្យដើម្បីលះតួខ្លួនវាអត់មានតួខ្លួនដើម្បីកើតឡើងទេវាមានតែទិដ្ឋិដែលកើតឡើងតែប៉ុណ្ណឹងនឹងដែលយើងត្រូវសិក្សានៅប្រអស់របស់ព្រះអង្គឲ្យវាដឹងការពិតតើយើងត្រូវធ្វើយ៉ាងម៉េចហ្នឹងគឺអញ្ចឹងជួលអញ្ចឹងហ្នឹងដូច្នោះយើងខំរៀនព្រះវិធម្មវារាប់ឆ្នាំមកហើយ20ឆ្នាំផ្លាយឆ្នាំមកហើយយើងដឹងអស់ហើយចេតសិកអីនេះអាការដែលយើងត្រួតត្រងនៅគុណធធុរៈនេះធ្វើឲ្យយើងបានយល់ដោយសមាធិទិដ្ឋិក៏ប៉ុន្តែដល់ពេលដែលយើងអត់មានយោនិសោមនសការៈទិដ្ឋិអាចកើតឡើងយល់ទេអញ្ចឹងនឹងឧទាហរណ៍ដូចជាសោតាបណ្ឌបុគ្គលដែលជាព្រះអរិយបុគ្គលអីទិដ្ឋិវាអត់មានមែនក៏ប៉ុន្តែអរិយបុគ្គលសោតាបណ្ឌបុគ្គលលះបង់នៅមាននេះហើយនៅអញ្ចឹងសោតាបណ្ឌបុគ្គលនៅប្រកាន់ថាអញ្ញអញ្ចឹងឯងពីព្រោះអាមាននេះនឹងវាដើរជាអញ្ញនឹងអញ្ញក៏ប៉ុន្តែអញ្ញនឹងមិនមែនជាទិដ្ឋិទេគឺជាមាននេះរបស់សោតាបណ្ឌបុគ្គលយល់ទេចឹងក៏តែដើមពេលលោកមានយោនិសោមនសការៈឲ្យបានត្រឹមត្រូវដូច្នោះមានអ្នកកើតបានដែរបើយើងបើព្រះអរិយបុគ្គលនឹងមានយោនិសោមនសការៈនៅក្នុងអារម្មណ៍នៅក្នុងទ្វារនឹងឲ្យបានត្រឹមត្រូវមានអ្នកកើតដែរយ៉ាងណាយើងអ្នករៀននៅសិក្សានៅបរមត្តធគុណធធុរៈនឹងក៏ដូចគ្នាទិដ្ឋិសតាបតិមេមិនតាន់លះបងមែនក៏ប៉ុន្តែអ្នកយើងបានសមាទិដ្ឋិដែលអំពីដែលស្ដាប់នៅធម៌របស់ព្រះអង្គរាប់ឆ្នាំមកនេះហើយទាំងបានសិក្សាអំពីប្រសូតដែលព្រះអង្គទ្រង់ជញ្ជ្រុំថាវាមិនមែនសត្វវាមិនមែនបុគ្គលវាមិនមែននោះជារបស់អាត្មាអញជាអញជាខ្លួនរបស់អាត្មាអញយើងបានស្ដាប់យល់នៅអវាទរបស់ព្រះអង្គនឹងហើយដូច្នេះមានតែយោនិសោមនសការៈប្រកដេនៅក្នុងជីវិតទៅទិដ្ឋិវាមិនកើតទេយល់ទេអញ្ចឹងណាអានឹងយើងត្រូវឲ្យចេះដឹងអញ្ចឹងឲ្យដឹងអញ្ចឹងនោះហើយបើទិដ្ឋិមិនកើតទេគុំចាគឺញ៉ាំងអាចញ៉ាំងឲ្យសតប្រធានកើតបានដោយងាយតែម្ដងឲ្យតែយើងមានចិត្តក
្នុងដំណើរទៅកាន់ព្រះនិព្វានបើយើងអត់មានចិត្តដើម្បីទៅកាន់ព្រះនិព្វានទេអត់ទេកុំឲ្យមកសន្តិបឋានឲ្យមកកើតអីហ្នឹងគឺគ្មានទេយើងនាំតែក្រាន់តែនិយាយតាមគ្នាទេគាត់តែអត់កើតទេគឺកើតបានតែចំពោះដែលអ្នកដែលមានបំណងដើម្បីទៅកាន់ព្រះនិព្វានពីព្រោះផ្លូវហ្នឹងវាជាផ្លូវរបស់មគ្គហើយផ្លូវរបស់មគ្គដើម្បីទៅណាទៅកាន់ព្រះនិព្វានតែយើងអត់មានបំណងទៅកាន់ព្រះនិព្វានមកយើងចង់ទៅនៅផ្លូវអរិយមគ្គយ៉ាងម៉េចកើតហើយកុំឲ្យទាញហេតុផលថាមកអំពីបច្ច័យអីនោះរឿងបច្ច័យនោះវាកើតតាំងពីអង្កលណាអង្កលណីវាឡេះនឹងគឺក្រោយព្រះអង្គសំដែងអំពីបច្ច័យរបស់រូបធម៌និងនាមធម៌ដែលវាទំនាក់ទំនងគ្នាដោយសារបច្ច័យនេះមួយជាបច្ច័យនេះមួយដើម្បីបំបត្តិនឹងការយើងយល់ច្រឡំថាជាសត្វថាជាបុគ្គលក្រំតែជារបស់ដែលកើតអំពីបច្ច័យដែលជាផលរបស់បច្ច័យតែប៉ុណ្ណោះក៏ប៉ុន្តែចំពោះរឿងការបដិបត្តិនេះវានៅលើការសន្សំនៅហេតុនៃធម៌ដូចជាទិសដៅដើម្បីទៅកាន់ព្រះនិព្វានបើយើងមិនសន្សំហេតុនៅក្នុងអរិយមគ្គប្រកបដោយអង្គ8ទេដូចជាផលព្រះនិព្វានកើតបានដែរអានឹងអញ្ចឹងយល់លេងចឹងហើយផលូវអរិយមគ្គប្រកបដោយអង្គ8ប្រការអាស្រ័យដោយសារហេតុដែរមិនអញ្ចឹងគឺហេតុដែលកើតឡើងអំពីការយើងសេពគប់ជាមួយនឹងព្រះសម្មាសម្ពុទ្ធហើយបើសេពគប់ជាមួយព្រះអង្គហើយយើងមានស្ដាប់ធម៌របស់ព្រះអង្គដែរណាបើបានជាស្ដាប់ហើយបើសិនតែអត់ស្ដាប់ទេជាប់ត្រឹមប៉ុណ្ណឹងហើយបើបានជាស្ដាប់ទេចេះស្ដាប់ហើយមានចងចាំដែរតើហើយបើអត់ចងចាំទេជាប់ត្រឹមតែស្ដាប់តែប៉ុណ្ណឹងហើយបើបានជាចងចាំចងចាំហើយមានពិចារណានៅអត្តនៅភ្ជាប់ជាអ្នកនៃធម៌ដែលបានចងចាំនឹងដែរទេអានឹងចឹងហើយពិចារណានឹងតើចេញខុសឬក៏ចេញត្រូវជួនកាលយើងពិចារណាវឹងចុះវឹងឡើងទៅសើភពអានឹងសំដែងពីរឿងគាថារបស់ព្រះអង្គក៏ប្រតែទៅដល់ទៅហាញាយពយលគេទៅភពបដាលអានឹងលើកសតគាថាអញ្ចឹងគាថាអញ្ចោះដល់តែបងអោនពញូលមែនទេទៅរួចភពទៅរួចទុកតែដែរស្គាល់ប៉ុន្តែគាថារបស់ព្រះអង្គសិតតែមានទិសដៅប្រព្រឹត្តទៅដើម្បីទៅកាន់ព្រះនិព្វានទាំងអស់អានឹងអញ្ចឹងដូច្នោះកន្លែងនេះសំខាន់ដ៏មែនទេតែយើងយល់អាប់យល់ភ្ជញ្ជនៈដែលព្រះអង្គទ្រង់សំដែងដែរទេណោមនឹងកលែងហ្នឹងគឺត្រូវការសមត្ថភាពខ្លួនឯងអត់មានអ្នកណាមួយមកជ្រៀតជ្រែកជាមួយនឹងយើងទេតើយើងយល់នៅក្នុងអត្តជញ្ជនៈដែលព្រះអង្គទ្រង់សាសសម្ដែងដែរឬអត់ហ្នឹងដូចជាព្រះអង្គទ្រង់សម្ដែងយេធម្មាហេតុបភភវេទេសង្ឃហេតុងតថាកតោហ្នឹងដូច្នេះយើងដឹងអត្តធរនឹងយ៉ាងម៉េចយើងដឹងអត្តជញ្ជនៈដែលព្រះអង្គសម្ដែងប៉ុណ្ណឹងដែរឬទេតែយើងទាញយកខុសទៅតែម្ដងនឹងអញ្ចឹងនឹងដូច្នេះខ្ញុំគ្រាន់តែបញ្ជាក់យើងអ្នកស្ដាប់នឹងគឺត្រូវប្រយ័ត្នឲ្យមែនទែនប្រយ័ត្នណាព្រះគុណម្ចាស់គឺថាត្រូវពឹងទៅលើព្រះអង្គរបស់ព្រះអង្គពឹងទៅលើសមត្ថភាពរបស់យើងឲ្យច្បាស់លាស់
រឿងអ្នកដតីពិតមែនណាដែលយើងត្រូវតែស្ដាប់ក៏ប៉ុន្តែគឺមិនត្រូវជឿទាំងស្រុងបានទេត្រូវមកផ្ទៀងផ្ទាត់ជាមួយនឹងបត្រៃបិដកនិងអថកកថាឥឡូវអថកថាមានខ្មែរតើគន្តែយើងវាខ្ជិលត្មងនឹងខ្ជិលនឹងមើលខ្ជិលនឹងស្រាវជ្រាវគឺដល់អញ្ចឹងទៅវាអត់មានចំណេះចេះដឹងឲ្យបានយល់អំពីប្រអស់របស់ព្រះអង្គយ៉ាងម៉េចនឹងអត់តរសោះអញ្ចឹងបានថាពេលវេលានេះឯងដែលយើងត្រូវខំប្រឹងប្រែងមានចាំដល់ពេលណាពេលណីអីទៀតទេនឹងដូច្នោះយើងឃើញពេលដែលយើងពិចារណានៅអាចនៅជិញជាអ្នកឲ្យដឹង